ណាកណាចង់ធ្វើចង្ហាន់មកពេលប្រគេនលោកប៉ិនដីលក់មិនទាន់ដាច់ចាំមើលតែដីដាច់កណាមកធ្វើចង្ហាន់មកពេលធ្វើម៉េចដូចកូនជួយបន់ឲ្យលក់ដីដាច់ហើហើយអានឹងជាពេលអាស្មាហើយណាដីអត់ទាន់ឡាយទេតែដាច់តិចភ្លេចយកឥឡូវនិយាយតាមឡាយឲ្យហើយគេលុយញោមលក់ដីដាច់ភ្លេចបើណឹងហើយអាស្មាមិនដឹងបន់មិនទេបើជាបន់ទៅអញ្ចឹងសុំឲ្យញោមលក់ដាច់ណាញោមណាលក់ទៅលក់ទៅលក់ឲ្យដាច់ទៅបើដាច់ដាច់អានឹងរឿងញោមទេអាស្មាមិនដឹងទេបានតែចាំញោមទៅពាក់អាត្មាហើយណាអានឹងចឹងអឺចឹងបានទៅពេលខ្លះយើងនៅជាមួយបនបនចាស់យើងពងសបាយរីករាយកុំភ្លេចសំបនថ្មីថែមឬទេញោមអងបើណែចិត្តមួយម៉ោងប៉ុណ្ណឹងហ៎បើហ្នឹងហើយចិត្តមួយម៉ោងប៉ុណ្ណឹងល្មមណាញោមណាហ្នឹងចឹងអាត្មាក៏សบายចិត្តរីករាយណាស់ដែលញោមញោមជាពិសេសសិតតែហ្វេនហ្វេនបានមកជួបអាយដលណែណែហ្វេនហ្វេនបានមកជួបអាយដលបើណែណែបើแฟนปอไอ้โยมทั้งมือมือក្នុងទូរស័ព្ទដូចចាស់ដល់មកផ្ទាល់ដូចក្មេងនៅរៀបចូលនេះដែរបានបញ្ចូលអញ្ចឹងណាសំខាន់ស៊ីខ្សែចូលដែរណាខ្ញុំបើចឹងអរគុណណាស់សម្រាប់ញោមញោមដែលជ្រះថ្លាជាពិសេសដូចបងស្រីស្រីសើបងថ្មហើយទោះបីមុខក្មេងក៏ដល់បងថ្មដែរហៅបងហើយអសើបងហើយបងស្រីស្រីហ្នឹងដែលទៅវ័យទៅវ័យប្រហែលប្រហែលហ្នឹងសិតតែចេះស្ដាប់ធម៌ហ្នឹងជារឿងល្អណាស់ល្អជាងពីមុនឆ្ងាយណាស់ណាញោមណាពីមុនពីមុនអាត្មានិយាយពាក្យថាពីមុនណាពីមុនបើយើងនិយាយពីឲ្យស្ដាប់ធម៌អីមានអារម្មណ៍ថាទុកឲ្យតែយាយយាយឬក៏ម៉ែម៉ែតាតាទៅដូចជាឮធម៌ស្ដាប់នោះដូចជាមិនតំណងដូចជាមិនសូវចាប់អារម្មណ៍ដូចជាមិនចាប់អារម្មណ៍ប៉ុន្តែនៅពេលដែលសម័យទំនើបដែលមានទូរស័ព្ទគ្រប់ដៃដែលមាន YouTube មាន Facebook អីទាំងអស់គ្នានោះយើងចេះតែមកអង្គុយមុនសម្រានមុនគេអញ្ចឹងចេះបើកស្ដាប់ចោលដូចមានអារម្មណ៍តែទេដូចជាមិនឃើញអីពិបាកស្ដាប់ផងមែនទេញោមមែនវាដូចជាមិនឃើញអីដូចថាបបាក់ស្ដាប់ឬក៏តឹងតែងណាការស្ដាប់ធម៌ដូចជាមិនឃើញ
អឺណ៎ហ្នឹងហើយអូមកពីញោមឆ្លាតឆ្លាតហ៎សាធុល្អណាស់បើញោមមិនឆ្លាតមិនចូលចិត្តស្ដាប់ទេមែនទេណាសិតតអ្នកឆ្លាតទាំងអស់អឺណ៎អញ្ចឹងបើចឹងអាត្មាមកបរាំងនេះជាលើកទី3ហើយណ៎ហើយជាលើកទី3ហើយហើយមកទេសនៅខេត្តនេះនេះក៏ជាលើកទី2ហើយតើជួបញាតញោមខ្លះញោមខ្លះក៏ពីមុនឆ្នាំមុនអត់បានជួបគ្នាទេតែបានមកជួបឆ្នាំនេះហ្នឹងហើយហើយអាត្មាមកពីកាណាដាមិនមែនមកពីខ្មែរទេដល់មកពីកាណាដាមកដល់ស្រុកបរាំងវាដូរម៉ោងគ្នាឆ្ងាយពេកអាថ្ងៃដំបូងគ្មានឲ្យញុំដាក់ញោមណាស្រួលវាដូចលងុយអូយលងុយតែបាន2ថ្ងៃហ្នឹងរៀងធូរទាំងច្រមុះរៀងធូរទាំងមិនសូវលងុយអាថ្ងៃដំបូងអាច្រមុះក៏វាតាំងអាលងុយក៏វាលងុយបានឲ្យតាមានកន្លែងដាក់ទៅភ្លឹងហ្មងហើយមានអីទៅដល់ផ្ទះញោមដែលប្រគេនលោកស្នាក់ហ្នឹងដាក់ទៅភ្លឹងញោមបានទៅស្ដាប់លោកសមុកដែរសមុកនឹងចង់ប្រុសជាងទេទៀតណាសមុកអូអត់មានណាងាយបានស្ដាប់សមុកហ្នឹងទេងាយទេអត់ដែរទេដែលតែទេដែលសមុកឲ្យស្ដាប់ទេអឺយ៉ាងណាបើចឹងឥឡូវនេះទេសនាចោះណាញោមណាយ៉ាងណាដើម្បីយើងចរចាគ្នាប៉ុណ្ណឹងសិនចោះអឺព្រោះការជួបគ្នាជានិស្ស័យជួបគ្នាណាជានិស្ស័យហើយមិននិយាយដូចអួតណាមិនអ្នកតិចគ្នាទេចង់ជួបលោកកាកដាណាលយអាត្មានិយាយដើមមួយចោះពេលអាត្មាទៅដល់កាណាដាទៅដល់កាណាដាអាត្មាទៅដល់ Vancouver វាជាប់មួយព្រំដែនអាមេរិកញោមនៅ Seattle នៅ Tacoma នៅ Washington State នោះញោមទាំងដឹកគុណមុនចូលមកគៀកគ្នាណាដល់នឹងហើយនិមន្តមកអាត្មាថាមិនខ្ចីទៅអាមេរិកសួរតើម៉េចបានឯកូនមិនមកចុះតើម៉េចបង្កើតឲ្យវីសាទៅទៅម៉េចអូចុះបើគេអត់ឲ្យផងទៅតែអញ្ចឹងញោមអាមេរិកស្គាល់គ្នាកាលពីឆ្នាំ2013ទៅម្ដងក្រោយពីនឹងមកគេលែងឲ្យទៅហើយធ្លាក់រហូតអញ្ចឹងញោមអាមេរិកចង់ជួបមិនងាយបានជួបទេចាញ់ញោមបរាំងហើយអរេញោមណាចាញ់ញោមកាណាដាចាញ់ញោមបារាំងហើយអឺញោមបារាំងឲ្យតាហ្នឹងមុនមកភ្លាមមកស្រួលណាមែនទេញោមណាសាធុមួយហ៎នឹងឲ្យញោមអាមេរិកលឺថាអត់បានទៅទេមកបារាំងទៀតហើយមិនបានទៅទេអាមេរិកអឺហ្នឹងហើយអញ្ចឹងជួបគ្នាជានិស្ស័យការបំពេញបុណ្យជាមួយគ្នាក៏ជានិស្ស័យមែនទេយ៉ាងណោមហើយមិនងាយទេណាមិនងាយយើងមកបានជាមនុស្ស
ស្រឡាំងឡាំងហើយបានជួបគ្នាបានធ្វើទានបានបំពេញបុណ្យកុសលអីជាមួយគ្នាក៏មិនមែនជារឿងងាយស្រួលដែរខ្វះអីញាតិញោមខ្មែរនៅស្រុកបរាំងយើងមកកកោនៅខេត្តនេះហ្នឹងខ្មែរច្រើនណាស់ដែលមិនចង់ប្រាប់ខ្លួនឯងខ្មែរមកកកោបែរញោមហើយក៏មានខ្មែរច្រើនដែរដែលមិនចង់រាប់អានខ្មែរមែនអត់ហ្នឹងអញ្ចឹងបានចាត់ទុកថាញោមក៏ជារឿងសំណាងមួយមែនទេញាតិញោមណាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គសម្ដែងថាបុគ្គលអ្នកដែលបានជ្រះថ្លាជាមួយនឹងព្រះសង្ឃព្រះសង្ឃហ្នឹងគឺលោកទុកដូចជាស្រែព្រះសង្ឃហ្នឹងណាទុកដូចជាស្រែពួកព្រះសង្ឃលោកលើកឡើងអញ្ចឹងពួកព្រះសង្ឃទុកដូចជាស្រែពួកទាយកនិយាយពួកហ្នឹងមិនមែនឆ្លើយទេពួកហ្នឹងមកតែជាក្រុមដល់ទៅពួកទាយកគឺញោមហ្នឹងណាទាយកញោមទាំងអស់គ្នានឹងទាយកទាយិកាពួកទាយកទាយិកាទុកដូចជាអ្នកភួររស់អាត្មាស្រែញោមអ្នកភួររស់មិនអញ្ចឹងញាតិញោមអាត្មាព្រះសង្ឃទាំងអស់ព្រះអរហន្តជាព្រះសង្ឃជាសមតិសង្ឃហ្នឹងជាស្រែឯញោមជាអ្នកភួររស់បើភួររស់អាយតិយទានញោមជាពូជណែតិយទានញោមជាពូជផលតែងកើតមកអំពីស្រែដែលទាយកបានរស់ដែលកើតចេញអំពីពូជដែលបានដាំឃើញទេញោមយល់មើលមិនអញ្ចឹងអ្ហ៎មិនអញ្ចឹងអ្ហ៎ឃើញទេអញ្ចឹងសេចក្តីហ្នឹងព្រះអង្គសម្ដែងនៅក្នុងព្រះសុតន្ត3:10ខតកនិកាយ3ដកលេខ56ត្រង់ទំព័រទី1អញ្ចឹងញោមចាំស្ដាប់រឿងហ្នឹងបន្តិចថ្មលើករឿងហ្នឹងបន្តិចមកអាម៉េចទៅព្រះសង្ឃជាស្រែហើយយ៉ាងម៉េចទៅទាយកជាអ្នករស់ហើយទេយទានញោមជាពូជទៅវិញតើអញ្ចឹងសេចក្តីនេះព្រះអង្គគង់នៅវត្តវេលវ័នក្រុងរាជគ្រឹះតើវេលវ័នក្រុងរាជគ្រឹះត្រង់បានប្រារព្ធចំពោះខេតោបមាខេតោបមាប្រែតចាំស្ដាប់រឿងហ្នឹងណាញោមណាញាតិញោមហើយអត់យូរទេចប់រឿងហ្នឹងយើងចប់ប្រហ្មងទៅអត់យូរទេព្រោះរឿងនេះវាច្រើនម៉ោងណាអញ្ចឹងដល់ពេលសេចក្តីហ្នឹងព្រះអង្គប្រົບចំពោះសិទ្ធិម្នាក់នៅក្រុងរាជគ្រឹះសិទ្ធិហ្នឹងមានណាណាឲ្យតែពាក្យថាសិទ្ធិមានណាបងមានទ្រព្យសម្បត្តិស្ដុកស្ដំខំប្រឹងរកទ្រព្យមកប្រមូលទ្រព្យហ្នឹងសំទ្រព្យហ្នឹងຕົកយូរទៅចេតមានទៅមានទៅគាត់មានកូនប្រុសម្នាក់កូនប្រុសហ្នឹងមានម្នាក់គាត់គិតណាទ្រព្យសម្បត្តិដែលខំប្រឹងទាំងយប់ទាំងថ្ងៃហ្នឹងគឺនឹងបន្សល់ទុកឲ្យកូនទៅពេលដែលអត់ពីខ្លួនទៅញាតិញោមអត់មានគិតចឹងដែរគិតដែរតែហ្នឹងហើយត្រូវហើយបើ
គិតក៏គិតទៅមិនគិតក៏អត់ទៅហ្នឹងរឿងរបស់ញោមក្រាន់ថាទ្រព្យសម្បត្តិទាំងអស់ហ្នឹងខំប្រឹងដែលមិនមានពេលទំនេរហ្នឹងຕົកសម្រាប់កូននៅពេលដែលអត់ពីខ្លួនទៅហើយគាត់តែងតែហៅកូនគាត់មកប្រាប់កូនណាអត់ពីឪទៅថែរក្សាទ្រព្យសម្បត្តិណាប្រឹងរក្សាទ្រព្យសម្បត្តិនឹងព្រោះទ្រព្យសម្បត្តិយើងមានប៉ណ្ណេះប៉ណ្ណេះប្រាប់កូនរហូតថាមានប៉ណ្ណេះប៉ណ្ណេះញាតិខ្ញុំដឹងមានប្រមាណនេះមានរហូតដល់ទៅ40កោដ40កោដបើយើងគិតជាកហបណៈ1000កហបណៈស្មើនឹងមាស60តម្លឹងដល់ទៅពេលកោតអានោះមិនដឹងមាសប៉ុន្មានតម្លឹងឯ40កោតហើយបើឡាយតែអង្គុយបោកឲ្យញោមអត់មានពេលទេសរឿងហ្នឹងទេគាត់ប្រាប់កូនឥឡូវបាន39កោតឯកូនឥឡូវដល់40កោតឯកូនប្រាប់កូនអញ្ចឹងកូនដល់កូនណែញោមរៀនក៏រៀនចំណេះដាក់ខ្លួនក៏អត់ព្រោះអាងអាងអាងអីទោះអញមិនរៀនទោះអញមិនប្រឹងក៏អញមាន40កោស្រាច់ហើយឃើញទេញោមនេះឥឡូវហ្នឹងអាចពេលខ្លះអញ្ចឹងអានេះមិនមែនទាំងអស់ទេប៉ុន្តែអាត្មាថានេះថាបើសិនជាមិនចាប់អារម្មណ៍ពេលខ្លះកូនវាអាងអញ្ចឹងណាអូអញប្រឹងធ្វើអីបើ40កោតឯណាប្រឹងធ្វើអីអញ្ចឹងអានេះវាអត់ប្រឹងមែនថ្ងៃក្រោយមកឪពុកនេះក៏ស្លាប់ស្លាប់ហើយណាស្លាប់នឹងវាស្មើងប់អញ្ចឹងមែនណាហ្នឹងហើយហើយលោកអត់យល់ស្លាប់នឹងស្លាប់នឹងងប់ហ្នឹងហើយដល់ពេលស្លាប់ទៅព្រះរាជាត្រូវស្វែងរកសាច់ញាតិដើម្បីស្នងមរតកអញ្ចឹងសួរនាំទៅដឹងថាមានកូនមួយដើម្បីស្នងមរតកចឹងក៏តែងតាំងទ្រព្យសម្បត្តិនេះនឹងមុខងារជាសិទ្ធិឲ្យតើកូនដែលអត់បានចេះដឹងអីសោះឃើញទេញោមអត់រៀនមិនចេះដឹងគ្មានវិជ្ជាសាស្ត្រសិលសាស្ត្រយុទ្ធសាស្ត្រអីទាំងអស់អញ្ចឹងឡើងមកជាសិទ្ធិផ្លេតមានអារម្មណ៍សុបាយចិត្តគាត់សុបាយចិត្តណាគាត់ថាឪពុកអញបានរកទ្រព្យទុកច្រើនណាស់អញ្ចឹង40កោតនេះអញ្ចាយមិនអស់ទេអញ្ចឹងបាច់រកទៀតទេអញ្ចាយមិនអស់ទេ40កោតនេះចាប់ផ្ដើមចាយវាយលបែងក៏លបែងផឹកស្រាក៏ផឹកស្រាហើយខូចដល់ប៉ុណ្ណេះទៀតមនុស្សស្រីប្រពន្ធគេក៏ដោយបើថាស្រឡាញ់ហើយគឺតបបានហ្នឹងព្រោះអាងមានទ្រព្យសម្បត្តិហ្នឹងឯងញោមប្រឹងអញ្ចឹងឯងគឺបានគេថាយូរយូរទៅអត់មានខ្វល់អីទាំងអស់គឺខ្វល់តែមុខថាអញមិនរកទេព្រោះឪពុកអញសល់ច្រើនណាស់ឃើញទេញោមសល់ច្រើនណាស់ឪពុកអញទុកឲ្យចូលកលប្រជារាល់ថ្ងៃប្រជាចេញពីកលប្រជាជួបអ្នកផឹកនៅមាត់ផ្លូវហ្នឹងគេចេះតែហៅអឺលោកសេដ្ឋីសំសួនណាទៅណាមកឯណានេះក៏ចេះឆ្លើយទៅ
ហៅមួយថ្ងៃពីរថ្ងៃហៅញឹកទៅក៏ចុះពីអទេអើលោកសេដ្ឋីបានអញ្ជើញមកហើយដាក់បន្តិចទៅដាក់អង្គេបន្តិចដាក់យូរយូរទៅវិញ្ញាណលែងហៅគេលែងគេហៅយើងហៅគេវិញដល់ដងអីជីគេហៅថ្ងៃនេះគេអត់ហៅអញ្ចឹងហៅគេវិញថ្ងៃហ្នឹងមានអីផុតទេថ្ងៃនេះអាហ្នឹងអញ្ចឹងក៏គេប្រាប់ថាឥឡូវខ្ញុំវាអត់មានអីសោះកុំទៅភ័យត្រប់យើងច្រើនណាស់ចាយវាយມັນយូរប្រមាណត្រប់ដែលមិនរកថែមចាយទៅរហូតយូរទៅវាគង់អស់មែនទេញោមគង់អស់ទេអស់ដូចគ្នាពីដើមយើងបញ្ចូលលកុយនៅស្រុកខ្មែរបញ្ចូលលកុយបើអកុយមិនប្រាំងបញ្ចូលទេតើវាអស់ភ្លើងហើយចាប់ទូរទស្សន៍ចាប់អំពូលម៉ែត្រអីអត់ភ្លឺទេយ៉ាងណាមិញបនបើវាមានហើយមិនព្រមថែមទៀតទេតើអស់អាបនចាស់ហ្នឹងវោហើយកូនហើយមិនយ៉ាងអីញោមនេះឥឡូវហ្នឹងបើយើងវិភាគយើងពងចាយបនចាស់ពងចាយបនចាស់មកនៅស្រុកបរាំងធ្វើការងារបានប្រាក់បានកម្រៃជួបជុំគ្រួសាររស់នៅសុខស្រួលអាហ្នឹងពេលខ្លះបនចាស់ទេអ្នកញោមហ่ะមែនទេញោមនិយាយអស់ទៅស្មានតែអ្នកគេចង់មកនៅបរាំងតិចអ្នកណាតែពេលខ្លះចង់ណាស់ព្រោះមិនបានណាមែនទេញោមអើអញ្ចឹងពេលខ្លះដល់យើងនេះវាមិនប្រាថ្នាអីខ្លាំងទេប៉ុន្តែវាចិត្តតែដូចវាចិត្តរុញរុញឲ្យយើងមកដល់នឹងហ្មងនៅបរាំងនៅកាណាដានៅអាមេរិកនៅអូស្ត្រាលីនៅញូហ្សេឡង់ឯបើនិយាយអស់ទៀតទៅជំនាន់យាយតាតាហ្នឹងក៏មិនបានតាពលពតទៀតឯយាយអញ្ចឹងអរគុណពលពតមែនទេប៉ុន្តែបើអត់មានសង្គ្រាមនឹងទេយើងអត់មានបានទៅដល់ជំរំដល់អីគេទេអត់ទេហើយអត់បានមកនៅអីញ៉ៃញ៉ៃច្រើនទេអញ្ចឹងបើយើងវិភាគទៅលើចំណុចនេះបនចាស់យើងវាមានហើយញោមពលសុបាយប្រើបនចាស់ហើយបើញោមអត់សំបនថ្មីទេតើអស់អាបនចាស់ហ្នឹងចប់ហើយមែនទេញោមចប់មិនចប់ចប់ហើយដើមស្វាយដើមម្ដើមបេះផ្លែវារាល់តែឆ្នាំដល់ពេលបេះយូរយូរទៅដើមវាដូចប្រែពណ៌ដូចចង់ងាប់ហើយបើអត់ព្រមដាំដើមស្វាយថែមទៀតទេងាប់អាដើមហ្នឹងអស់ផ្លែស្វាយហើយមែនមែនញាតញោមយ៉ាងណាមិញគាត់នេះគាត់អត់ខ្វល់ទេចឹងគាត់ចាយវាអញ្ចឹងចាយយូរយូរទៅដល់វាអស់ប្រាក់ចាយជាពាក់គេសិនខ្ចីគេណែដល់ដំណាក់កាលខ្ចីគេហ្នឹងមិនសូវស្រួលទេណាខ្ចីគេអានេះគន់ការប្រាក់អានេះមកទាញអានេះទាញអានេះមកគន់ការប្រាក់អានេះមកទាញអានេះទាញចុះទាញឡើងមកជាពាក់ទាំងលោកទៀតមកជាពាក់ទាំងលោកទៀតមានចូលបនជាពាក់ទៀតអរញោមតែដល់ពេលគាត់មែនតើណាចូលបនជាពាក់សិនណាឥឡូវមានញាតញោមទៅជាពាក់ថ្មច្រើនណាស់ណាញោមមកដឹងណាអូមែនណាគាត់ថាដូចគុណណាកណាចង់ធ្វើចង្ហាន់មកពេល
គេលោកប៉ុន្តែដីលក់មិនទាន់ដាច់ចាំមើលតែដីដាច់កណាមកធ្វើចង្ហាន់មកពេលធ្វើម៉េចនេះកូនជួយបន់ឲ្យលក់ដីដាច់អើហើយអានឹងជាពេលអាស្មាហើយណាដីអត់តាន់ឡាយទេតែដាច់តិចភ្លេចឥឡូវនិយាយតាមឡាយឲ្យហើយគេលោញោមលក់ដីដាច់ភ្លេចបើហ្នឹងហើយអាស្មាមិនដឹងបន់មិនទេបើជាបន់ទៅអញ្ចឹងសុំឲ្យញោមលក់ដាច់ណាញោមណាលក់ទៅលក់ទៅលក់ឲ្យដាច់ទៅបានដាច់ដាច់អានឹងរឿងញោមឯងថាមិនដឹងទេបានតែត្រូវចាំឯងញោមទៅពាក់អាថ្មហើយណាអានឹងចឹងអញ្ចឹងបានតែពេលខ្លះយើងនៅជាមួយបនចាស់យើងពងសបាយរីករាយកុំភ្លេចសំបនថ្មីថែមឬទេញោមសបាយរីករាយជាមួយកូននិងចៅប្តីប្រពន្ធសបាយរីករាយជាមួយទ្រព្យសម្បត្តិសបាយរីករាយជាមួយមុខរបរសបាយរីករាយជាមួយកំណើតជាមនុស្សចឹងញោមកុំភ្លេចសន្សំបុណ្យបន្ថែមកុំឲ្យអាភិបដែលរីករាយហ្នឹងវាបាត់ចោលយើងឮហ៎ញោមណាតែគាត់នេះមិញអត់ខ្វល់ទេណាដល់ទៅពេលខ្ចីគេយូរទៅគេមកទីអត់មានអីឲ្យគេឲ្យស្រែឲ្យដីឲ្យជ្រូកឲ្យគោយូរយូរផ្ទះយូរយូរទៅអស់ហើយលីងញោមអស់អត់មានសល់ទេអស់ហើយអស់ហើយណាអស់ហើយអស់ហើយអស់នៅមិញអស់ហើយអស់ហើយចឹងដល់ទៅពេលអស់ធ្លាប់ផឹកស្រាទៅជាមួយមិត្តភក្តិធ្លាប់ហៅផឹកគេនៅហៅទៀតហ៎ហៅអីអត់មានអីចេញឲ្យផងក្រហើយមែនទេញោមចឹងគេលេរាប់រោឈប់រាប់រោហើយចាំមនុស្សស្រីដែលគេពពាក់ពពូនគេសប្បាយចិត្តនោះជាមួយយើងនោះគេនៅមករកយើងទៀតដែរអត់ទេពីមុនបងដល់ឃើញវេទនាអញ្ចឹងអាគុកណាយោមណាពីមុនបងពីមុនបងដល់បងវាអត់មានអីសោះចាប់ហើយធ្វើអត់ស្គាល់ហើយអាហ្នឹងរឿងហ្នឹងវាអញ្ចឹងអាហ្នឹងរឿងហ្នឹងសប្តាហ៍ហ្នឹងក៏វាអាចមានប្រភេទអញ្ចឹងដែរណាញោមយើងសបោមានទ្រព្យសម្បត្តិធនធានមានបុណ្យស័ក្តិពេលខ្លះទៅនេះក៏គេចូលចិត្តនោះក៏គេចូលចិត្តដល់តែចូលចិត្តយូរទៅយើងអស់អីសោះគេឈប់ចូលចិត្តយើងគេឈប់រាប់អានយើងព្រោះយើងវាគ្មានប្រយោជន៍អីសម្រាប់គេមែនទេញោមអញ្ចឹងយើងអត់ចង់ធ្វើមនុស្សបែបអញ្ចឹងទេយើងអត់ចង់ធ្វើមនុស្សបែបអញ្ចឹងទេបែបមានគេរកអាក្រគេស្អប់អត់ទេយើងអត់ត្រូវការអញ្ចឹងទេយើងត្រូវការថាបរិបរបក្រក៏រប់មានក៏រប់អាក្រក់ក៏រប់មុខមិនស្អាតក៏រប់មុខស្អាតក៏រប់មិនយ៉ាងអាហ្នឹងគុណភាពហ្នឹងវាបានយូរតែបើយើងស្គាល់តែពេលមានយសស័កស្គាល់តែមានទ្រព្យសម្បត្តិស្គាល់តែគាត់នៅស្អាតដល់តែគាត់ធ្លាក់ខ្លួនយើងឈប់ស្គាល់អាហ្នឹងយើងមិនមែនជាមនុស្សសំគួរដល់ការសែកគប់ទេបានទេញោមតែបើសិនជាមនុស្សអាក្រក់ដូចគាត់មិញនេះដែលអត់ធ្វើអីសោះហ៎ដែលអត់ខ្វល់អីសោះហ៎ហើយធ្វើអំពើអនាចារផ្សេងៗដល់ធ្លាក់ខ្លួន
គេមិនមែននៅសែបគប់ទេគេស្អប់ថែមអើអវើស្លាស់ទៅអត់រកស៊ីអីអានោះបើកភ្នែកផាកបើកភ្នែកផាកវិលមមហើយឃើញទេអញ្ចឹងដល់ធ្លាក់ខ្លួនអញ្ចឹងដើរសុំទៀនណាញាតិញោមដើរសុំគេតាមផ្ទះណាយើគិតមើលកូនសេដ្ឋីត្រប់ដល់40កោតឥឡូវទីបំផុតធ្វើអីទីបំផុតសុំទៀនថ្ងៃមួយដើរទៅវាជួបក្រុមចោរ500នាក់ចោរ500នាក់ដល់ទៅចោរ500នាក់ឃើញបុរសនឹងក៏គិតដែរគាត់កំពុងខ្វះខាតអញ្ចឹងបើហៅឲ្យធ្វើចោរដល់ឆាប់មកហ្នឹងហើយដល់ឆាប់ក៏គេត្រូវគ្នាគេលបងបរោះនឹងឥឡូវអ្នកឯងធ្វើចោលហ៎បើមិនអញ្ចឹងទេនៅតែដើរសុំគេតាមផ្ទះអញ្ចឹងធ្វើចោលទៅស៊ីស្រួលណាស់រស់ស៊ីឆាប់មានណាស់ធ្វើចោលអាហ្នឹងចោលមេចោលគេបបួលគេមានទីផ្សារបបួលហ៎ណាធ្វើចោលស្រួលណាស់តែយប់ឡើងយើងចាប់ផ្ដើមតែងខ្លួនទៅលួចហើយហើយកាលណាលួចបានគឺយើងបានស្រួលណាស់មិនពិបាកដូចអ្នកអត់ធ្វើចោលទេប្រឹងរកពិបាកណាស់ដល់តែគេបញ្ចោចុះបញ្ចោឡើងដូចសំដែរសំក៏សំមេចោលធ្វើចោលដែរទៅឃើញទេញោមគេធ្វើចោលស្អាតឆ្លាតណាស់ញោមញោមជឿចោលឆ្លាតទេគេឆ្លាតបានគេធ្វើចោលកើតចុះគាត់នេះអត់ឆ្លាតអីផងណាស្អីក៏មិនចេះអាឡក៏មិនចេះអាធ្វើចោលក៏អត់ចេះទៀតទេនៅវាអញ្ចឹងវាកូនឲ្យអាធ្វើចោលអត់ចេះទៀតណាតែទៅគេដែរគេបបួលទៅតែបើឲ្យវាស្តាប់ជំនាញអត់ស្តាប់ទេអញ្ចឹងគេប្រាប់ថាឥឡូវយុគនេះចេញប្រតិបត្តិការទៅប្លន់ផ្ទះសេដ្ឋីមួយនេះតែណែកាន់បថៅនៅឈោមមុខមាត់ទ្វារឲ្យតែម្ចាស់ផ្ទះចេញតាមមាត់ទ្វារហ្នឹងកាប់យកមកហ្នឹងហើយអញ្ចឹងគេដាក់គាត់នៅមុខមាត់ទ្វារហ្នឹងហើយនៅកាន់តែបថៅនៅមាត់ទ្វារឲ្យតែចេញមកអាសំពងហើយក្រៅពីហ្នឹងអា500អ្នកទៀតគេចូលទៅក្នុងហ្នឹងទៅគេកោះទ្វារកោះផ្ទះខ្លះគេយកត្រប់យកអីគេបញ្ចេញអស់លីងនៅសារគាត់អ្នកឯងគេទៅអស់លីងនៅគាត់កាន់តែបថៅម្នាក់ឯងក៏តែវាអត់ចេះសោះមកណាញោមហេតុនោះគេមិនហៅអីគេចោលគេសេរីចោលចាស់ចាស់ឯងចោលថ្មីទៅចូលប្រែតទៀតមិនទាន់បានប្រាក់ខែពេញមកមិនដឹងដល់ទៅពេលម្ចាស់ផ្ទះគេផើឈូឆរទៅថាដេះប្លន់ហើយចោលនោះគេរត់អស់ទៅហើយនៅគាត់នេះកាន់តែបថៅអត់មានរត់ទៅឯណាគេដល់គេបើកទ្វារមកប្រងកាប់បើនេះឃើញមនុស្សច្រើនភ័យពេករត់ទៅក៏គេចាប់បានត្រូវសំណុំណាញោមអាខ្លះកែងអាខ្លះជង្គង់នេះអាកែងជង្គង់មានដល់ពីដល់មកមិនស្រួលអូត្រូវមិនស្ទើទេញោមចាប់បានយកទៅព្រះរាជាថ្វាយព្រះរាជាព្រះរាជាច្បាប់ប្រទេសកាលនោះក្រុងរាជគ្រឹះណាព្រះបាទពំប្រសាររាជលោកអ្នកគ្រប់គ្រងដែននោះ
ចឹងមានច្បាប់មួយឲ្យតែចោលចាប់បានគឺកាត់ក្បាលចោលហើយឲ្យតែចោលចឹងបានមិនសូវមានចោរកម្មទេញោមញោមអើយ33នាទីអត់សូវមានចោរកម្មទេបើចាប់បានសម្លាប់ចឹងដល់ចាប់បានមកបកគលមកឲ្យត្រូវដាក់ទោសប្រហារជីវិតគឺកាត់ក្បាលចោលចឹងមុននឹងកាត់ក្បាលឲ្យពេជ្ឈឃាតដឹកដោយអតេសជុំវិញក្រុងឲ្យបរិហាញថាហ្នឹងហើយចោលអានឹងក្បួនហ្នឹងគេធ្វើដើម្បីឲ្យអ្នកទាំងឡាយឃើញរៀងណាញោមកុំឲ្យធ្វើចោលព្រោះតែធ្វើចោលស្លាប់ហើយដឹកជុំវិញក្រុងស្រាប់មានកូនសិទ្ធិម្នាក់ឈ្មោះនាងសុលក្សាឈ្មោះអញ្ចឹងណាសុលក្សាសដាសោលោសដាសាសុលក្សាឈ្មោះអញ្ចឹងនៅលើប្រាសាទមើលមកឃើញចៅនេះស្គាល់ហ្មងតេកូនបស់សិទ្ធីតាពីមុនមកធ្លាប់ញ៉ែគ្នាដែរណាបានស្គាល់ហ្នឹងគាត់ទៅនិយាយចឹងមកឆាប់យល់គេធ្លាប់ស្រឡាញ់គ្នាណាញោមបើនិយាយថាបុរសហ្នឹងកាលពីឪពុកនៅហើយគាត់ហ្នឹងកាលពីមុនហ្នឹងធ្លាប់ស្រឡាញ់គ្នាហើយដឹងតែហ្នឹងសទ្ធិហើយតែដល់លន់ឡើងជាសទ្ធិទៅវាភ្លេចរឿងស្រឡាញ់នាងហ្នឹងទៅវាឡៃតាវេងគ្រប់ម៉ូតពេកណោះញោមភ្លេចនាងសុលសាដល់សុលសាឃើញស្គាល់ហ្មងស្គាល់ប្រាប់អ្នកម្ដាយថាយកនំយកនំនោះ4ដុំនៅក្នុងកាពីថានំសំប៉ុណ្ណឹងសំមិនទេនំ4ហ្នឹងយកទៅប្រាប់ថាប្រាប់ពេជ្ឈឃាតផងថាយកនំហ្នឹងឲ្យគាត់ពិសាហើយគាត់ពិសាឆ្អែតចាំសម្រាប់គាត់ទៅខ្លាចគាត់អត់មានអីហូបឆ្អែតនៅក្នុងពោះហេវហើយងាប់វាក្រឡូវាមិនសូវស្រួលពីដើមសម័យពលពតថ្មលើយាយតាខ្លះនិយាយដែរណាថាមុនងាប់សុំហូបផងហេវណាកុំឲ្យងាប់ទាំងហេវក្រឡូកើតមកជាទៀតហេវរហូតអើបើគ្មានទេតើកើតជាទៀតមិនដែរអង្គុយហេវរហូតទេញោមបើយើងពីមុនអីណោះហេវរហូតដូចគ្នារាល់ថ្ងៃនេះតែដល់ម៉ោងដល់ទៅហេវហ្មងអាត្មាគិតយូរទៅអណិតតែកាពះអាត្មាញោមដល់អណិតកាពះមិនទេកាលមកពីខ្មែរមកកាណាដាអាកន្លែងកាណាដាយប់ខ្មែរភ្លឺអាម៉ោងគេឆាន់ម៉ោងឯងរេះសឹងហើយដល់អាម៉ោងខ្មែរនោះគេសឹងស្រាប់ម៉ោងឯនេះឆាន់អញ្ចឹងកាពះនេះគេងាប់ហើយអញត្រូវដាក់ឥឡូវទៅដេកឯងត្រូវដេកឥឡូវមកដាក់ទៀតនៅមួយខែនោះវាសំហើយវាស្គាល់កាណាដាហើយដល់នោះកាពះនោះវាស្គាល់កាណាដាស្អាតដល់ឡំមកបរាំងកាពះឡប់ទៀតអាម៉ោងឯងដេកដាក់មកទៀតអញ្ចឹងមិនដល់មិនសូវស្រួលតែយើងហេវរាល់ថ្ងៃមែនទេណាហេវរាល់ថ្ងៃប៉ុន្តែចំពោះនាងនឹងគិតថាឲ្យគាត់ហូបពេញពោះទៅចាំស្លាប់គាត់ទៅមិនអីទេព្រោះអាណិតគាត់ធ្លាប់ទោះបីគាត់អាក្រក់យ៉ាងណាក៏ធ្លាប់ស្រឡាញ់គ្នាដែរមានការអាណិតណាញោមអាក្រក់យ៉ាងណាក៏នៅតែធ្លាប់នឹកឃើញអនុស្សាវរីយ៍
កាលអូនញ៉ែបងក៏បងញ៉ែអូនហ្នឹងនៅដឹកឃើញចឹងដែរមិនមែនដាច់ផឹកអីទេក៏បីមានប្តីមានប្រពន្ធរៀនខ្លួនក៏នៅតែនឹកឃើញអាក្រងហ្នឹងដែរមែនទេញោមណាញោមធ្លាប់នឹកឃើញហ្នឹងណាបាទធ្លាប់នឹកឃើញណាណាបាទមិនមែនមិននឹកឃើញទេមនុស្សមិនមែនណាដាច់ផឹកទេបើគាត់ថាធ្វើម៉េចកាលៈទេសៈនឹងពេលវេលាមិនអោយអនុញ្ញាតឲ្យអូនជួបបងណែឃើញទេឃើញឃើញទេណែណែឃើញវាខ្លះអាណិតចឹងដែរតើដល់ពេលបាននំមកហើយគិតទៅហូបហ៎គេប្រាប់ថាលោកពេជ្ឈឃាតនោះសថីនីនោះគាត់ប្រាប់ថាជូននំនេះគាត់ពិសាសិនហើយចាំយកទៅសឡាប់ចោះឲ្យគាត់ហូបពេញពោះសិនឲ្យទៅគាត់ពេជ្ឈឃាតហ្នឹងក៏អនុញ្ញាតឲ្យហូបសិនណាញោមបរោះម្នាក់ដែលត្រូវគេយកទៅប្រហារជីវិតហ្នឹងណាគាត់យល់គាត់ថាទោះស៊ីឆ្អែតក៏ងាប់អត់ស៊ីក៏គង់ងាប់អញ្ចឹងមិនដឹងជាស៊ីបានប្រយោជន៍អីផងគង់ងាប់ទៅដែរនៅវិច័យដន់អីព្រះមុខកលៀនលោកចេញពីសមាបត្តិលោកមើលទៅឃើញបរោះហ្នឹងបើអត់បានដាក់ទានបន្តិចទេស្រាប់ទៅនៅរកហើយព្រោះអត់មានបំសោះហើយនៅរកហើយតែបើសិនជាបានដាក់ទានបន្តិចมันបានជាទេវតាជាន់ខ្ពស់ក៏បានជាទេវតាត្រឹមចាក់តំហាដែរចេញទៅបិណ្ឌបាតពងថាអញ្ចឹងថាស៊ីក៏ងាប់មិនស៊ីក៏ងាប់អញ្ចឹងនំនេះមិនដឹងស៊ីធ្វើអីស្រាប់តែឃើញព្រះមុខកូលៀនលោកនិមົນកាត់ហ្នឹងក៏គិតថាអាត្មាអញមិនយកនំនេះបរិភោគទេតែអាត្មាអញយកនំនេះទៅដាក់បាត្រព្រះសង្ឃវិញឃើញទេញោមញោមតកែលោកផ្លឹកកែលោកផ្លឹកកន្លែងតែមើលអតីតកាលលោកអាត្មានាំឲ្យនាំឲ្យនឹកឃើញសោះតើនឹកឃើញរហូតឡើងមិននឹកឃើញលោកនេះបាទដល់ពេលអញ្ចឹងហ៎ញោមដល់ពេលឃើញប្រសងអញ្ចឹងលោកគាត់កើតក្នុងចិត្តគាត់ថាកាលអញមានទ្រព្យច្រើនមិនដែលនឹកឃើញធ្វើបុណ្យសោះឥឡូវទ្រព្យក៏អស់ស្អីក៏អស់ចង់អស់ទៅជីវិតទៀតហើយនំមានប៉ុណ្ណេះចង់ជ្រះថ្លាបំពេញបុណ្យប្រគេនលោកតែម្ដងអញ្ចឹងគាត់ក៏យកនំហ្នឹងយកទៅដាក់បាត្រព្រះអីមិញព្រះមុខលៀនចាំតែមិនមិនចាំណាមិនមិនចាំណាចាំសោះហ្នឹងដាក់បាត្រព្រះមុខលៀនអស់នឹងជ្រះថ្លាណាធ្វើបន់ទៅជ្រះថ្លាខ្ញុំយល់ពាក្យជ្រះថ្លាទេធ្វើបន់ទៅជ្រះថ្លាតេយ្យទានទៅជ្រះថ្លាវត្ថុទានទៅជ្រះថ្លាហើយញាំងចិត្តក៏ជ្រះថ្លាដាក់បាត្រអស់ទៅព្រះមកលៀនលោកដឹងថាក្រែងលោចិត្តរបស់បុគ្គលនេះមិនជ្រះថ្លាលោកបាននំហើយលោករកកន្លែងគង់ហើយឆាន់នៅមុខគាត់នោះនៅមុខបរោះនោះគាត់សប្បាយចិត្តអូលោកម្ចាស់ឆាន់ភ្លាមភ្លាមដូចញោមដែរនឹងប្រគេនឲ្យឃើញឆាន់ដូចរឿងអូហើយបើដាក់ឲ្យនោះដែរលើមិនសូវស្រួលក្នុងចិត្តដល់អញ្ចឹងអញអត់យកមកឲ្យកដាលមិនធូរ
មកយកមកអត់មានកដាលធំបាយអត់ដែរញោមស្គាល់ពាក្យកដាលធំដែរពេញនិយមហើយអាហ្នឹងពាក្យហ្នឹងអញ្ចឹងដល់ដល់ពេលគាត់សុខចិត្តតែมันប្រកែករឿងងប់ទេពេជ្ឈឃាតក៏អស់ទៅស្លាប់ចោលទៅតែតែចិត្តហ្នឹងចិត្តបន់ហើយណាបានធ្វើបន់ហើយបន់ហ្នឹងវាតិចទេឃើញទេអត់ច្រើនទេបន់តិចទេតែបានស្លាប់ពីហ្នឹងទៅទៅកើតនៅចតុមហាដាច់ក្បាលមិញណាចតុមហាចតុមហារាជការកើតជាអរុគទេវតាទេវតាជាន់ទាបតែទេវតាហ្នឹងពាក់កដាលទេវតាពាក់កដាលប្រែតឃើញអត់ស្លាស់ទេខ្ញុំអត់ស្លាស់ទេណាដល់ទៅពេលថ្ងៃប្រែតពេលយប់ទេវតាមិនចឹងខ្ញុំកើបន់នៅវាតិចពេកណោះបើអញ្ចឹងទៅវាចែកគ្នាដាច់តែទេវតាជន់ទៀតនឹងហើយជាអរុខទេវតាផងដល់ទៅពេលថ្ងៃជាប្រែតផងឈ្មោះថាខេតូបមាប្រែតឈ្មោះអញ្ចឹងហ្នឹងហើយខេតូបមាប្រែតដល់យប់ទេវតាមានវិមានមានទិព្វសម្បត្តិអីដល់ថ្ងៃឡើងរងទុក្ខវេទនាលំបាកក្រៃលែងមនុស្សយើងពេលខ្លះយើងអាចវិភាគបានចំណុចនឹងដែរតែពេលខ្លះថ្ងៃឬក៏យប់ពេលខ្លះយើងអាចពិបាកយើងអាចសោកស្រួលហើយពេលខ្លះវាវិភាគមើលប៉ុណ្្នឹងដែរណាញាតិញោមហើយនឹងបាបកម្មនឹងដែរមែនទេញោមណាហ្នឹងហើយស្រាប់តែថ្ងៃមួយពេលជារកទេវតាសញ្ជឹងមើលថាខ្លួនហ្នឹងវារស់ដោយបុគ្គលណាដែលញ៉ាំងឲ្យគាត់បានធ្វើប៉ុណ្្នឹងមើលទៅអ្នកឃើញនាងសុលក្ខាហើយក៏ធ្លាប់ស្រឡាញ់គ្នាដែរសុលក្ខាហ្នឹងក៏ទៅចាប់សុលក្ខាហ្នឹងទៅវាមានរបស់ខ្លួនទៅអស់7ថ្ងៃខោអត់ព្រមកែអត់ព្រមកែអស់7ថ្ងៃម្ដាយនាងឪពុកនាងរកឆ្លេះឆ្លាពេញហ្នឹងយកមកដឹងទេកាលហ្នឹងរហូតបើមិនណារកឃើញកូនណាហ្នឹងរកអត់ឃើញបានមហាជនថាឥឡូវចង់ដឹងទៅសួរព្រះមកលៀនទៅលោកមានរិទ្ធលោកអាចដឹងម្ដាយរបស់នាងក៏ទៅប្រាប់សួរនាំលោកម្ចាស់កូនខ្ញុំកណាណៅណាតអកុំទៅភ័យអី7ថ្ងៃទៀតមកវិញហើយមកវិញមកនៅវត្តវេលវ័នហ្នឹងបងមកហើយក៏ថា7ថ្ងៃទៀតអញ្ចឹងក៏ចាំ7ថ្ងៃទៀតឥឡូវទៅនៅស្រឡាញ់គ្នាគេហ្នឹងដោយសារអញ្ចឹងខ្ញុំអូអស់ទៅហើយថាថ្ងៃទី7ក៏នាំនាងសុលសាមកវត្តវេលវ័នព្រះពងទេសនាមកដាក់នឹងក្រោយបរិស័ទនឹងមនុស្សម្នាទាំងឡាយគេឃើញប្រងព្រាតឯសួរតែនាងឯងមកពីណាម្ដាយនាងឯងរកច្រើនណាស់ណាបាននាងនឹងប្រាប់ទាំងមកពីកន្លែងទេវតានោះគាត់ពីមុនគាត់ធ្លាប់កើតជានេះឥឡូវគាត់ទៅកើតជានោះបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសេចក្តីនឹងម្ដងទៀតរឿងរ៉ាវនឹងកើតពីជាតិមុនឫសាអញ្ចេះអញ្ចេះកម្មអញ្ចេះអញ្ចេះបានលោកលើកឡើងអំពីចំណុចថាព្រះអរហន្តឬព្រះសង្ឃគឺជាស្រែ
ធរហ្នឹងធរខាងដើមមិញណាញោមណាតិចភ្លេចធរហ្នឹងតែធរហ្នឹងតាតិចភ្លេចរឿងហ្នឹងណាហ្នឹងហើយព្រះអរហន្តឬព្រះសង្ឃទុកដូចជាស្រែទាយកនិងទាយិកាគឺជាអ្នកភួររស់ឯតិយទានគឺជាពូជឃើញទេញោមឥឡូវដល់ចំណុចនេះអាត្មាចង់បំបែកឲ្យយល់បន្តិចចឹងព្រះអរហន្តហើយនិងព្រះសង្ឃដូចអាត្មានេះហៅថាព្រះសង្ឃដែរសមតិសង្ឃសមតិសង្ឃបានន័យថាសង្ឃដោយសន្មតព្រោះមិនមែនព្រះអរហន្តមកបួសទេយល់ទេញោមគេសរសើរនៅជោគេបង្អាប់នៅមុខកញ្ញើខ្លះដែរអាហ្នឹងគេហៅថាសមតិសង្ឃយល់ទេញោមយល់មិនមែនឲ្យតែមកបួសព្រះអរហន្តទេណាឲ្យតែមកបួសលះខ្ទេចមែនទេមុខខំក៏នៅតែឈឺដែរឃើញទេញោមហើយបើតជាលងាដូចគ្នាដូចតែគ្នាហ្នឹងអញ្ចឹងអាចិត្តយើងវានៅតែគេសរសើរសុបាយមានលៀបសុបាយអត់លៀបមិនសូវសុបាយឃើញទេញោមដូចយើងមកអញ្ចឹងទៅមើលទៅប្រាសាទនាងខ្មៅញោមញោមមកទៅសុបាយចិត្តអូឯងអត់នៅក៏លោកកូនចៅមានអីឆាន់ដែរហើយដល់ពេលយើងអត់នៅហើយញោមអត់ទៅវត្តដោះទៀតចប់អេវាំងប្រោយមិនសូវសុបាយដែរណាញោមចាំបានថាញោមខ្លះមិនទាន់ដឹងថ្មមកក្រៅប្រទេសទេនៅអាឆាតសួរតាមpage នឹងនៅឡើយតាម Facebook នៅឡើយនិគុនស្អែកនៅវត្តទេដូចម្សិលមិញសួរស្អែកនៅវត្តទេថានៅវត្តនេះនៅបរាំងហ៎តាអេបើនិគុនអត់នៅអត់ទៅអត់ឆ្លាស់ទៅនោះអត់អីឆាន់ទៅអាហ្នឹងចឹងតាចឹងពេលខ្លះវានៅអាសុបាយនៅអាទុកអាសុកហ្នឹងជាមួយគ្នាព្រោះជាប្រតិជនដូចតែញោមចឹងដែរណាញោមណាតែលោកថាព្រះសង្ឃអរិយសង្ឃសមតិសង្ឃគឺជាស្រែឯញោមទាយកទាយិកាជាអ្នកភួររស់ពាក្យថាភួររស់គឺជាអ្នកធ្វើដីនឹងយ៉ាងណាដើម្បីឲ្យដីនឹងមានជីវជាតិឃើញទេញោមភួររស់មិនអញ្ចឹងឲ្យដីតលាយចំណន់ញោមដឹងភួរដឹងរស់ហើយចំណន់ក្រោយក្រោយបែបមិនដឹងទេអាភួររស់នឹងនោះចំណន់ថ្មដឹងហើយបើថាក្រោយទៀតប្រហែលជាមិនដឹងទេអាភួររស់ស្រុកខ្មែរយើងឥឡូវលែងភួររស់ហើយគេភួរមិនសិនអីណាហើយក៏រស់មិនសិនដែរអញ្ចឹងពាក្យថាភួររស់ញោមនឹងអ្នកធ្វើដីដាក់ជីវជាតិឲ្យវាមានជីវជាតិឡើងអញ្ចឹងអាថ្មមានតួនាទីជាស្រែញោមមានតួនាទីជាអ្នកភួររស់គេណាញោមភួររស់ស្មើនឹងដាក់ជីដាក់ទឹកឲ្យគ្រប់គ្រាន់អញ្ចឹងបានជាអ្នកបួសរស់អាស្រ័យញោមញោមត្រូវការប្រគេនស្បង់ជាពរញោមត្រូវការប្រគេនថ្នាំសង្កូវញោមត្រូវការប្រគេនបច្ច័យ4ញោមត្រូវការប្រគេនសេនាសនៈសង្ឃឃើញទេញោមហើយបើញោមមិនប្រឹងជួររស់អាហ្នឹងចប់ឯស្រែនោះគ្មានស្រែឲ្យញោមជួររស់ទៀតទេមែនទេញោមប្រហែលជាអស់អ្នកបួសបន្តហើយព្រោះញោមមិនបានជួររស់ទៀតទេមែនទេញោមអញ្ចឹងអ្នកជួររស់ហ្នឹងគឺស្វែងញោមហ្នឹងនិគុនមិនទៅ
ល្ងាទេក្តៅទេឃើញទេដូចគុណកណាប្រកេនជាពរដូចគុណកណាប្រកេនជាហាន់ដូចគុណកណាប្រកេននេះប្រកេននោះក្នុងការប្រើប្រាស់របស់ព្រះសង្ឃហ្នឹងអត់ញាតញោមមិនមានអ្នកប្រកេនឡើយណាញោមណាអញ្ចឹងញោមទាយកទាយិកានេះគឺជាអ្នកភួននិងអ្នករស់ឃើញមិញជួរស់មិញបានមកកណោនេះភួរស់នេះសើមានស្អីទេនេះជួរស់នេះអើអានេះភួរស់មួយលោកគ្រូម៉ាក់សៃធ្វើពហីនេះឃើញបងភួរស់ហើយដល់ទៅតៃយទានរបស់ញោមជាពូជតៃយទានគឺទានដែលកើតមានបានមកដោយធម៌ប្រកបដោយធម៌កើតឡើងដោយធម៌ស្លាប់លើហ្នឹងញោមតៃយទានអញ្ចឹងសិតទៅដោយធម៌ទាំងអស់ហើយអញ្ចឹងបានមកហ្នឹងតៃយទានຕົកដូចជាពូជពូជយកតសាព្រោះនៅឯណាសាព្រោះលើដីញោមពងរោះឯដីហ្នឹងជាស្អីជាស្រែស្រែអីស្រែបនឃើញទេញោមអញ្ចឹងបរោះមេឃមិញខេតោបមាមិញគាត់បានយកនំ4ដុំហ្នឹងយកមកយកមកប្រគេនព្រះមោគលានអញ្ចឹងព្រះមោគលានជាអីជាស្រែឯបរោះម្នាក់មិញជាអីជាអ្នកភួររោះចឹងខំយកពូជហ្នឹងយកមកដាក់ក្នុងស្រែហ្នឹងដើម្បីអីឲ្យដោះពូជហ្នឹងមកវិញអញ្ចឹងពូជដែលដោះមកបានជាទេវតាអរុគទេវតាពេលយប់តែបុណ្យបានប៉ុណ្ណឹងបាបអកុសលវាច្រើនប្រែតពេលថ្ងៃឃើញទេញោមយល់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 ឡាក៏យល់ឡាចាប់ដើមយល់ឡាពូជិតមកមកហើយយល់ឡាអញ្ចឹងមកនេះថាញោមជាអ្នកមានតៃយទានតៃយធរហ្នឹងកើតឡើងដោយធរបានមកដោយធរយកមកសាប្រុសគឺជាពូជឥឡូវពូជនេះញោមដាំនេះមិនមែនដាំឲ្យអាត្មាទេដាំខ្លួនឯងនឹងបានពូជខ្លួនឯងតែប៉ុណ្ណោះអត់មានទៀមទាយកពីនរណាវិញទេមែនទេញោមបរោះដែលគេយកទៅសម្លាប់គាត់ដាំពូជនេះដាំដោយខ្លួនគាត់បើគាត់ហូបធ្វើអីបើគាត់ងាប់ដដែលមែនទេញោមហូបធ្វើអីគាត់តែឆ្អែតតែផ្លែហ្នឹងក៏ងាប់ទៅដែរតែបើយកបំពេញបុណ្យជាមួយនឹងលោកព្រះមោគលានហើយឃើញនេះឃើញផលដែលត្រូវបានមកគាត់ទេបើសិនឯគាត់ឡើងហេវះស៊ីសិនស៊ីងាប់ទៅដែរប្រហែលជាម្លោះអត់បានជាអរុគទេវតាទេមែនទេញោមមែនចុះឡើយយើងមកវិភាគមកយើងវិញហូបរាល់ថ្ងៃដែរញោមរាល់ថ្ងៃហើយដល់ហូបរាល់ថ្ងៃសល់អីសល់ចាស់សាឈឺហើយរួចតែពីសាឈឺសាស្លាប់អញ្ចឹងបើហូបរាល់ថ្ងៃប្រើប្រាស់រាល់ថ្ងៃចាប់អាចំណែកបន្តិចមួយនៃចំណែកញោមប្រើប្រាស់រាល់ថ្ងៃយកមកធ្វើជាពូជហើយញោមអាសាទៅភួររាស់នៅនឹងស្រែប្រកាសនឹងពូជហ្នឹងវាអាចនឹងដុះបន្តទៀតមែនទេញាតិញោមបុណ្យគឺផលសជាញាតិថៅបាបគឺផលខ្មៅបោសម្រុកជីវិតសោយផលទុក្ខឬសុខលំបាកស្រណុកកើតពីកម្មដាំស្វាយបេះស្វាយដោយខ្លួនឯងដាំស្លែងបេះស្លែងជាប្រចាំបេះផ្លែពីដើមដែលខ្លួនដាំផលកើតពីកម្មដែលខ្លួនធ្វើសូមអនុមោទនាចឹងបើញោមយកពូជនឹងយកដាំដោះហើយដាំពូជអីដាំពូជជ័យបរៈអ្នកជពបានមកវិញរូបស្អាតពូជ័យវរៈញោម
គឺសម្បល់ល្អនឹងដាំពូជចេវរៈហើយមិនមែនតែប្រកេនលោកទេជូនអ្នកមានសិលណាក៏ដោយចង់បានសម្បល់ស្អាតប្រកេនកណាត់ទៅឃើញទេញោមតុបតែងកាយហ្នឹងចង់បានអាយុចង់បានអាយុវែងឆ្នាំសង្កូវកែរោគជូនលោកអ្នកមានសិលយាយតាមានសិលប្រសងក៏ដោយជួយកែរោគបានមកវិញគឺផលអាយុវែងឃើញទេពលៈកម្លាំងមមមួនធ្វើម៉េចឲ្យបានកម្លាំងមមមួនបិណ្ឌបាតឃើញទេបាយទឹកហ្នឹងទៅហូបបាយហើយមានកម្លាំងមែនទេញោមណាហើយអត់មានបាយហូបហ្នឹងចង់ទុនដែរតែមានបាយហូបមានកម្លាំងចឹងអាហ្នឹងបានទៅកម្លាំងឃើញទេសុខៈសេនាសនៈមានទីជម្រកភ្លៀងក៏មិនទទឹកក្តៅក៏មិនភ័យអាហ្នឹងបានសុខរហូតទាំងយប់ទាំងថ្ងៃបើចឹងបើចង់បានអាហ្នឹងដោះដូរពូជហ្នឹងយកពូជហ្នឹងទៅដាំមកបានពូជហ្នឹងហើយណាញាតិញោមកាកដាញាតិញោមវាយក្នុង YouTube ទៅវាយឈ្មោះថាជួនកាកដានឹងស្មាមកហើយមកដល់ភ្លាមបាទបាទហើយក្រាន់ថានិយាយគ្នាមិនកើតតែមកហើយចង់ស្ដាប់អីហៅនឹងទៅលោកនិយាយឲ្យស្ដាប់ដាប់រឿងអីនិយាយរឿងអីបានទាំងអស់ណាញោមណាឥឡូវបំណាច់នឹងជួបគ្នាញោមមកពីឆ្ងាយពីម្សិលមិញអត់បានស្ដាប់ទេញោមណាអត់បានស្ដាប់ពីម្សិលមិញខ្លះហ្នឹងហើយអូច្រើនដែរញោមហ្នឹងហើយបាទបាទអញ្ចឹងនៅក្នុងថ្ងៃនេះអញ្ជើញមកប្រហែលម៉ោងទៅដល់នេះបើគិតជាម៉ោងជិះមកដល់នេះម៉ោងកន្លះម៉ោងកន្លះបាទចិត្ត2ម៉ោងណាញោមហ្នឹងហើយហើយញោមនេះចិត្តនេះទេបើ2នាទី10នាទី5 10នាទី20នាទីដើរកន្លះម៉ោងបាទហ្នឹងអញ្ចឹងដើម្បីបានស្ដាប់ធម៌ខ្លះជាពិសេសចង់បង្រៀនញោមទុកនិយាយជាមួយលោកព្រោះឮជជែកគ្នារឿងនិយាយជាមួយលោកលោកនិយាយថាម៉េចលោកអង្គុយថាម៉េចលោកដើរថាម៉េចលោកដេកថាម៉េចលោកស៊ីថាម៉េចអាហ្នឹងយើងនិយាយអស់ហ្នឹងហើយចាបាទហើយមានញោមម្នាក់គាត់មានឪពុកស្លាប់ហើយគាត់អត់ដែរចូលវត្តទេគាត់នៅស្រុកខ្មែរណាគាត់អត់ដែរចូលវត្តទេក៏មិនដែរនិយាយជាមួយលោកដែរដល់ឪពុកនឹងស្លាប់លោកអាចារ្យក៏ឲ្យគាត់នឹងទៅនិមន្តប្រសង់ដើម្បីមកកម្មវិធីបុណ្យឪពុកគាត់ហើយគាត់ថាគាត់ទៅម្នាក់ឯងមិនដឹងនិយាយជាមួយលោកអីទេចឹងក៏សុំឲ្យម្ដាយទៅជាមួយម៉ែហ្នឹងក៏នឹកឃើញថាអើកូនវាម្ដាយចូលវត្តអញ្ចឹងក៏ជូនកូនទៅប៉ុន្តែចង់បរៀនកូនឲ្យនិយាយជាមួយលោកគាត់អត់ទៅចិត្តលោកឲ្យកូនតែចិត្ត
នឹងទៅដល់លោកឆាន់ត្រង់ហើយតែឆាន់ត្រង់ហើយក្រណទៅដល់វត្តលោកគ្រូចារិកាលោកចូលទៅសឹងបាត់ទៅហើយគាត់នេះក៏ចុះពីរថយន្តទៅគាត់ឡើងទៅនិមន្តលោកហើយដល់កូនសិស្សជួបកូនសិស្សហ្នឹងនៅវត្តហ្នឹងប្រាប់ថាបងដឹកគុណលោកចូលសម្រាប់ហើយអត់បានម៉ោង2អីបានចេញអញ្ចឹងបងហ្នឹងគាត់ទៅប្រាប់ម៉ែថាម៉ែយើងមកមុនលោកតាអត់បានទេលោកតាកំពុងតែសុគតគាត់គាត់ចង់និយាយឲ្យត្រូវកុំឲ្យខុសអញ្ចឹងពេលនេះមកនិមន្តលោកអត់បានទេព្រោះលោកកំពុងសុគតចាំម៉ោង2បើលោកភ្ញាក់វិញឥឡូវបងសុគតហ្នឹងហើយអានេះសុគតនឹងងាប់ហ្នឹងហើយអញ្ចឹងពេលខ្លះពិបាកនិយាយហ្នឹងបានចិត្តតដើរកិច្ចលោកទៅព្រោះយើងវាពិបាកនិយាយហើយញោមពិបាកនិយាយហើយពីម្សិលមិញនេះញោមម្នាក់ទេមកញោមសឿងឲ្យនិយាយជាមួយអាត្មាហើយគាត់ថាកណាអត់ចេះនិយាយភាសាលោកបាទអាត្មាថាញោមនិយាយភាសាមនុស្សទៅអាត្មាស្ដាប់បានបើនិយាយភាសាលោកអាត្មាក៏ពិបាកស្ដាប់ដែរចឹងឲ្យនិយាយភាសាមនុស្សដល់គាត់និយាយភាសាមនុស្សគាត់ថាគាត់មិនសូវចេះនិយាយប៉ិននិយាយច្រើនយះអាត្មាផងអត់ចេះនិយាយអានឹងស្ដាប់មើលទៅដូចមិនសូវចេះទេប៉ិននិយាយច្រើនយះអាត្មាបើហ្នឹងហើយអញ្ចឹងញោមនិយាយជាមួយអាត្មានិយាយជាមួយញោមវាពាក្យខ្មែរដូចគ្នាទេគាត់ថាវាយើងវាប្រើអាសង្កសັບខ្លះរាជសព្ទខ្លះស្រុកយើងណាញោមតែអញ្ចឹងវាចេះតែបត់បែនតាមសព្ទសង្កសព្ទរាជសព្ទនឹងដល់ញោមនិយាយជាមួយប្រសង់ទៅចេះតែខ្លាចខុសព្រោះពេលខ្លះយកប្រសង់ហ្នឹងនិយាយភាសាសង្កសព្ទហ្នឹងជាមួយនឹងរាជសព្ទរវល់តែនិយាយទៅវាច្រឡំគ្នាមិនមែនខ្ញុំកណាទៅទទួលបង្គំឃើញទេទទួលបង្គំហើយមិនមែនញោមនឹងខ្ញុំកណាញោមពេលខ្លះទៅជាអាត្មានឹងជួបច្រើនណាអាឡូលោកតាឈ្មោះជួនកកដាឯងបងម៉ែអាត្មាម៉ែអាត្មាឲ្យផ្ញើបច្ច័យទៅធ្វើចង្ហាន់ចាចឹងក៏គិតថាគាត់លោកឲ្យឯងលោកចឹងអានឹងវាមានចឹងចឹងបើអាត្មានិយាយថាពាក្យថាខ្ញុំពាក្យថាខ្ញុំទៅញោមអាត្មាថាអាត្មាអាត្មាស្មើថាខ្ញុំណាញោមណាខ្ញុំព្រោះអាត្មាប្រែថាខ្លួនអាត្មាហ្នឹងប្រែថាខ្លួនខ្ញុំអញ្ចឹងដល់ពេលបួសនិយាយថាអាត្មាហើយដល់ញោមនិយាយជាមួយលោកព្រះករុណាដល់ពេលយើងវែងពេកត្រឹមកណ្ដាកណ្ដាវាវែងពេកណាព្រះករុណាជាម្ចាស់នឹងដល់ពេលព្រះរាជាព្រះករុណាថ្លៃពិសេសយល់ទេហ
ែដល់យើងជាមួយលោកសង្ឃវាបករណាខ្ញុំបករណាវាវែងពេកខ្ញុំកណាដល់ឡាខ្ញុំកណានឹងវាវែងពេកនៅកណាណាកណាហើយនឹងអញ្ចឹងហើយដល់ពេលឆ្លើយបាទអាត្មាត្រូវនិយាយថាចម្រើនពរចម្រើនពរហ្នឹងបានន័យថាការដែលនិយាយជាមួយព្រះសង្ឃហ្នឹងឲ្យវាចម្រើនដោយអំពើល្អដែលបាននិយាយសន្តានាជាមួយព្រះសង្ឃហ្នឹងអញ្ចឹងលោកថាចម្រើនពរញោមដល់ឲ្យចម្រើនពរវាវែងពេកនៅត្រឹមពាក្យថាពរញោមពរហើយដល់ញោមយល់ទេពរកណាមរួចទេហ្នឹងហើយអញ្ចឹងវាដល់ត្រឹមពាក្យថាពរញោមតែពាក្យដែលល្អហ្នឹងគឺចម្រើនពរញោមសុខសប្បាយទេញោមចម្រើនពរឃើញទេអាហ្នឹងអញ្ចឹងហើយដល់ទៅពេលជម្រាបលាគ្នានឹងដល់វគ្គលាគ្នាខ្ញុំកណាថ្វាយបង្គំលាព្រះអង្គឬលាដូចគុណឬក៏ថាប្របាក់លាកណាថ្វាយបង្គំលាហើយតែប៉ុណ្ណឹងចប់ហើយហើយដល់អាត្មាទៅពពចម្រើនពលាអាពហ្នឹងនៅតែចម្រើនឲ្យញោមតដែលទោះបីជាលាគ្នាក៏ដោយឲ្យញោមបានសុខឲ្យញោមបានចម្រើនអញ្ចឹងណាញោមណាហ្នឹងហើយហើយដល់ញោមលាអាត្មាញោមអត់ចេះញោមថាដែរកណាចម្រើនពលាទេគុណហ្នឹងអញ្ចឹងវាដូចចង់ផ្ទុយគ្នាហ្នឹងហើយអញ្ចឹងបើយើងភាសាអង់គ្លេសភាសាអាលម៉ង់ហូឡង់អីបារាំងអីតើណាបែបមានពាក្យតែមួយមួយទេខ្ញុំនឹងតែមួយទេមែនទេខ្ញុំហ្នឹងហើយហូឡង់តែម៉េចខ្ញុំអ៊ីកអ៊ីកអ៊ីកអញ្ចឹងអាយអ៊ីកអាយណាអញ្ចឹងអាយនឹងអ៊ីកអ៊ីកចាំដល់ញ៉ាំហូបเอตันอันนั้นโฮลองดาอังเลอีตจังเอาไอ้ดาខ្មែរយើងច្រាស់មើអាត្មារាប់ឲ្យស្ដាប់ហ៎សោយឆាន់ហូបញ៉ាំពិសាទទួលទៀនឆៃច្រាស់ក្តាមធុងបោសលិតច្រើនណាស់ហ្នឹងហើយហ្នឹងតែមួយពាក្យសារបស់ញោមតែអ៊ីតមួយនោះគេនិយាយបានច្រើនអញ្ចឹងបើយើងពិបាកនិយាយអឺហើយដល់យើងប្រើទៅនៅស្រុកអឺរ៉ុបហើយនៅស្រុកខ្មែរយើងបើយើងនិយាយឲ្យវាស្រួលស្ដាប់ទៅមានមីងមានអ៊ំមានម្ដាយក្មេកឪពុកក្មេកឬក៏អីអញ្ចឹងទៅនិយាយទៅវាដូចជាទុនដូចជាព្រោះស្ដាប់ហើយដល់ឲ្យញោមមានកូនប្រសាកូនប្រសាពួកអឺរ៉ុបទៀតគេហៅយើងហៅកបុតហ្នឹងហៅឈ្មោះហ្មងឧទាហរណ៍ថាញោមឈ្មោះកហៅថាកអញ្ចឹងដូចវាទៅដូចវាអត់សូវព្រោះស្ដាប់មែនទេតែភាសាគេព្រោះហើយប៉ណ្ណឹងគេព្រោះហើយអញ្ចឹងបើយើងនិយាយជាមួយនឹងប្រសង់គឺចេះតែប៉ណ្ណឹងទៅបានហើយកណាថ្វាយអង្គមហើយមើលមុខលោកនោះចាស់ឬក៏ក្មេងឬក៏
តាឬក៏ក្មេងអីតើមើលមុខឲ្យនិយាយនោះពិបាកទៀតណាមិនដឹងត្រូវហៅលោកនោះថាម៉េចមើលទៅដូចប្អូនឯងទេប៉ិនហៅហៅលោកប្អូនខ្លាចខុសចៃដល់លោកបងឯងទៅពិបាកចឹងហើយដល់មើលមុខចាស់ដល់ហៅលោកបងខ្លាចលោកនោះទៅជាប្អូនឯងដូចមិនទំនងហើយដល់លោកអញ្ចឹងទៅស្រុកខ្មែរយើងដល់ច្រើនហ្នឹងច្រើនហៅថាលោកតាអត់ចេះអីសោះទេនោះណាអត់ហ៊ាននិយាយចឹងលោកតាអាយើង20ក៏ហៅលោកតាអាយើង30ក៏ហៅលោកតាអាយើង10ជាងក៏លោកតាអាយើង40ក៏លោកតាអញ្ចឹងទៅដូចមិនសូវព្រោះស្ដាប់ព្រោះស្ដាប់អញ្ចឹងយើងរៀនហៅតាមលោកយាយវិសាខាលោកយាយវិសាខាក៏មើលទៅប្រសងចាស់ក៏ដោយក្មេងក៏ដោយចាស់ម៉ានក៏ដោយក៏ហៅតាមមួយម៉ាត់ព្រោះស្ដាប់ដឹងក៏ហៅមិនទេក៏ហៅថាលោកម្ចាស់ឃើញលោកម្ចាស់អញ្ចឹងទោះបីចាស់ក៏នៅលោកម្ចាស់ក្មេងក៏នៅលោកម្ចាស់ឃើញទេខ្ញុំបើពាក្យដូចគុណពីដើមគេប្រើជាមួយនឹងអ្នកធំកងសីមហាសទ្ធិកហបតីគេហៅដូចគុណដែរណាខ្ញុំញាតិខ្ញុំធ្លាប់ដឹងដែរអត់ដែរដឹងទេដូចថាអ្នកនឹងអ្នកមានអភិជនអាត្មាអ្នកម្រើជាមួយគាត់អាត្មាអ្នកម្រើគាត់ជាអភិជនអញ្ចឹងណាជាអ្នកមានតួនាទីហ្នឹងគេហៅដូចគុណហៅដូចគុណដូចយើងប្រើនិយាយមួយលោកហ្នឹងអញ្ចឹងអាពាក្យដូចគុណហ្នឹងវាច្រើនតែមានន័យថាគាត់មានដៃជះគុណខ្ពស់ជាងយើងអញ្ចឹងបានគេហៅពាក្យដូចគុណដូចគុណព្រោះដូចជះហ្នឹងគឺអំណាចដល់គុណណាចម្រើនអញ្ចឹងអ្នកហ្នឹងវាមានគុណមានស័ក្តិច្រើនជាងយើងហៅដូចគុណហើយដល់ពេលឥឡូវអ្នកមានធំដុំក៏គេលែងសូវប្រើពាក្យហ្នឹងក៏យកពាក្យដូចគុណហ្នឹងក៏មកដាក់ប្រសងដែរហៅប្រសងដូចគុណឬហៅថាដូចគុណម្ចាស់ដូចគុណម្ចាស់ហើយញោមខ្លះហៅមិនត្រូវគុណម្ចាស់គុណម្ចាស់គុណម្ចាស់វាលឺទៅដូចជាប្រគុណម្ចាស់នោះទៅវិញគុណម្ចាស់គុណម្ចាស់ចង់មុនគុណម្ចាស់ទៅឆាន់គុណម្ចាស់អញ្ចឹងមានតែទៅនិមន្តប្រគុណចាស់ហ្នឹងយកទៅឆាន់ហ្នឹងចឹងអញ្ចឹងបើយើងពិបាកហៅយើងហៅថាលោកម្ចាស់ចេះហៅសាហៅលោកម្ចាស់អលោកម្ចាស់កកដាឃើញទេអាលោកម្ចាស់គីមហៅលោកម្ចាស់វ៉ានីឃើញទេឃើញស្រួលហៅទេលោកម្ចាស់អញ្ចឹងលោកនឹងក្មេងជាងយើងក៏ហៅលោកម្ចាស់លោកនឹងចាស់ប្រជារាស្ត្រហ្នឹងក៏ហៅលោកចាស់អត់ខុសទេអត់មានមើលមុខសិនហើយហៅលោកបងលោកប្អូនទេអញ្ចឹងអត់ពិបាកទេឃើញទេខ្ញុំហ្នឹងហើយតែនិយាយតែមួយហ្នឹងគឺវាត្រូវជាមួយវ័យលោកទាំងអស់ទោះបីលោកមានឋានៈជាមន្ត្រីសង្ឃជាស្អីក៏ដោយហៅត្រឹមពាក្យថាលោកម្ចាស់គឺចប់ហើយព្រោះលោកយាយវិសាខាហៅតែអញ្ចឹងឯងដូចគុណប្រសងមកពីណាក៏ដោយគឺលោកគាត់ហៅតែលោកម្ចាស់លោកម្ចាស់និមន្តឆាន់លោកម្ចាស់និមន្តសង្ឃលោកម្ចាស់និមន្តទៅណាលោកម្ចាស់ឆាន់ហើយនៅលោកម្ចាស់គង់ជាសុខឬហ្នឹងហើយណាហ្នឹងលោកម្ចាស់សួរហៅហ៎ស្រួលហើយបើនៅលោកបងលោកប្អូនលោកក្មួយលោកអីហ្នឹងវាពិបាកនោះណាហើយអាត្មាធ្លាប់ទេសនាអាត្មាថាបើញោមហៅអាត្មាលោកតាគឺអាត្មាត្រូវឆ្លើយជាមួយញោមចៅចំណានពចៅ
នឹងញោមញោមធ្លាប់ស្ដាប់ឮប្រហែលជាដឹងហើយព្រោះទេមកអាឡូលោកតាអាត្មារាជមានពោចៅអីហៅកណាចៅមិនចិត្តទេណាបើញោមហៅអាត្មាតាហើយញោមចៅអាត្មាមិនយ៉ាងថ្វាយបង្គំលោកក្មួយយ៉ាងម៉េចទៅអ៊ំឬពូឬមីងឃើញណាថ្វាយបង្គំលោកប្អូនអញ្ចឹងហៅបងថ្វាយបង្គំលោកបងមានការអីដែរអូនចាហ្នឹងបើថ្វាយបង្គំបងទៅហើយមែនទេញោមយើងត្រូវប្រើពាក្យទៅវិញវាត្រូវត្រឡប់ពីបងអូនមានការអីដែរម្ចាស់អូនបើគេថាម្ចាស់បងយើងថាមិនទៅម្ចាស់អូនអានោះវិញចឹងហេយេដូចគុណឯងដូចខុសហេມັນខុសទេញោមអ្នកហៅមុនតែបើញោមដែរកណ្ដាថ្វាយបង្គំលោកម្ចាស់អាត្មាដែរចម្រើនពរញោមឃើញណាឃើញព្រោះស្ដាប់ហ៎ហ្នឹងហើយចុះឧទាហរណ៍យើងសួរលោកចង់សួរលោកថាដូចគុណសុខសប្បាយទេចង់សួរចឹងណាដូចគុណសុខសប្បាយហ៎កាលណាសួរពាក្យថាសុខសប្បាយទេវាដូចជាអត់សូវចម្លែកព្រោះភាសាហ្នឹងញោមប្រើទាំងអស់គ្នាសុខសប្បាយទេដូចគុណអាហ្នឹងវាដូចជាធម្មតាដល់ពេលសម័យព្រះឧបាសិកាសាខាក្តីលោកសិទ្ធិអនាថបណ្ឌិកសិទ្ធិក្តីឧបាសកក្នុងសាសនាក្តីបើសួរលោកឧទាហរណ៍ថាលោកម្ចាស់យ៉ាងម៉េចទៅដែនកាសីគង់ជាសុខឬសួរចឹងហ៎អត់មានប្របាទេដែនកាសីបានៅខេត្តកាសីនៅតំបន់កាសីនគរកាសីវេសាលីចឹងណាឧទាហរណ៍ណាហើយដល់ទៅញោមសួរប្រសង់មិនទៅដូចគុណគង់ជាសុខទេសពថ្ងៃហ្នឹងតែប៉ុណ្ណឹងគង់ជាសុខទេគង់ជាសុខទេសួរអញ្ចឹងរាល់ការគង់ហ្នឹងគឺទាំងអស់ហ្នឹងមកចាបានន័យថារាល់ថ្ងៃហ្នឹងសុខសប្បាយទេប៉ុន្តែយើងសួរពាក្យល្អស្ដាប់ចាគង់ជាសុខឬដូចគុណឃើញទេញោមគង់ជាសុខទេលោកម្ចាស់គង់ជាសុខអត់សួរអញ្ចឹងលោកម្ចាស់គង់ជាសុខអត់ពាក្យហ្នឹងដែលសួរទៅលោកគឺត្រូវលោកបកស្រាយហើយលោកម្ចាស់គង់ជាសុខទេនៅបារាំងលោកម្ចាស់គង់ជាសុខទេនៅកាណាដាលោកម្ចាស់គង់ជាសុខទេនៅខ្មែរអញ្ចឹងស្ដាប់លោកមកវិញហ្នឹងហើយបងស្ដាប់លោកបកស្រាយវិញថាតើគង់ជាសុខឬអត់អីទេលើកសិនឲ្យខ្ញុំបងហ្នឹងហើយអញ្ចឹងបើដែលយើងប្រើពាក្យថាគង់ជាសុខឬលោកត្រូវនិយាយប្រាប់ចំហានពញោមសុខខ្លះដែរឬមិនសុខខ្លះដែរលោករៀបរាប់ហ្នឹងណានៅនេះមិនសូវសុខទេព្រោះខ្វះអញ្ចេះខ្វះអញ្ចោះអាហ្នឹងគង់ជាសុខសួរអញ្ចឹងហ្នឹងហើយដូចព្រះសម្មាសម្ពុទ្ធសួរភិក្ខុ30ព្រះអង្គមិនទៅមនាលភិក្ខុទាំងឡាយតើក្នុងវស្សាហ្នឹងគង់ជាសុខឬសួរលោកអញ្ចឹងណាក្នុងភាសានឹងគង់ជាសុខឬលោករៀបរាប់ប្រាប់បបិទ្ធព្រះអង្គមិនសូវសុខទេភ្លៀងផងជាពោមានតែមួយណាមួយបដិបត្តិក៏ពិបាកដើរបិណ្ឌបាតក៏ពិបាកណាសួរអញ្ចឹងគង់ជាសុខឬចុះបើឧទាហរណ៍សួរលោកចង់សឹកឲ្យអត់គេសួរមិនគេមែនសួរតែដូចគុណចង់សឹកឲ្យអត់អរេគេអត់សួរអញ្ចឹងវាចំពេកអត់ទៀតគឺគេសួរថាលោកម្ចាស់រាល់ថ្ងៃអត់សុខទេសួរអញ្ចឹងណា
អប់សុកទេស្រួលចឹងសួរតែប៉ុណ្្នឹងឯងលោកចាអប់សុកទេចឹងលោកអាចឆ្លើយប្រាប់ថាអាត្មាអប់សុកណាព្រោះឃើញញោមមានគ្នាអាត្មាបើអត់អប់សុកណាចឹងយល់មែនអានឹងមែនណាចឹងមែនណាលោកម្ចាស់អប់សុកទេអញ្ចឹងបានន័យថាយើងត្រូវឆ្លើយប្រាប់ញោមវិញថាអាត្មាអប់សុកឬអាត្មាអត់អប់សុកទេមិនអីទេស្បង់ជីវៈក៏មានចាហាន់ក៏មានអីក៏មានទាំងអស់អត់មានអប់សុកទេហើយបុរាណខ្មែរច្រើននិយាយពាក្យហ្នឹងមួយលោកដូចគុណអប់សុកទេអីក្នុងខ្លួនអីគឺចង់សួរដូចគុណមានឈឺអីអត់ដែរពាក្យហ្នឹងចាស់ចាស់ពីមុនណាខ្ញុំផ្លាប់ផ្លាប់លឺដែរខ្ញុំអត់ដែរលឺទេតែជាតំបន់ខ្លះអាចលឺបើនេះតែដូចគុណតិចអប់សុកអីទេដូចមុខមិនសូវរីកបើនេះចង់សួរដូចគុណឈឺអត់ដែរអាហ្នឹងអញ្ចឹងភាសាហ្នឹងវាពិបាកអញ្ចឹងគុណមុនទៅថាគេអត់ធំទេគណាស្ដែងវិញតាក្បាច់ជិះចឹងឯងមានអត់ផុតទេបើហ្នឹងបាច់ញោមអត់សុខគេទេញោមអត់មានចង់សឹកទេអញ្ចឹងអញ្ចឹងហ្នឹងហើយអាហ្នឹងប្រសងលោកសួរទៅញោមអីទេហាក់មួយទៀតបើដូចគុណទៅងូតទឹកគេថាម៉េចងូតទឹកស្រង់ទឹកហ្នឹងហើយស្រង់ទឹកចុះបើដូចគុណដេកថាម៉េចសឹងចុះដូចគុណហូបបាយថាម៉េចឆាន់ចាំបើដឹកគុណអង្គុយចេះថាម៉េចចាំបើដឹកគុណដើរថាម៉េចហ្នឹងហើយចេះអស់ហើយណាស់យោណាបើមិនទេសុខសុបាយចឹងជូនពរដឹកគុណសុខសុបាយចឹងតើម៉េចបើតើហ្នឹងហើយហ្នឹងហើយត្រូវហើយអើមើលមានអីត្រូវពិបាកនិយាយទៀតមើលនិយាយមើលខ្ញុំជូនពរគុណមានបើយាយជនយុនជូនចឹងបានអត់ជូនទៅចេះជូនទៅអីហ្នឹងហើយបើមានអីទៀតដែលឆ្ងល់ដែលបាក់និយាយសោះមកដល់តាំងទ្រូងពេកបាក់និយាយទៅប្រគុណគេហៅថាវច្ចកតវច្ចកតនឹងបង្គុនណាវច្ចកតអញ្ចឹងមានកតដែរហ្នឹងហាកតដែរតែវច្ចកតគេអត់ហៅបង្គុនទេនិគុនមុនប្រើនេះវច្ចកតបោះនិគុនចេះហ្នឹងទៅហើយបើបាត់ជើងតូចនិងបាត់ជើងធំបាត់ជើងតូចគេហៅថាដោះទុកសត្វតូចបាត់ជើងធំគេហៅថាដោះទុកសត្វធំម៉េចបានត្រូវប្រើពាក្យថាដោះទុកសត្វមកអំពីសត្វកំពុងកើតទុកដែលបើអត់ព្រមទៅដោះទុកនឹងចោលទេប្រកាសជាពិបាកហើយអញ្ចឹងដោះទុកសត្វតូចនិងដោះទុកសត្វធំអាហ្នឹងចូលទៅវច្ចកតអញ្ចឹងណាញោមណាបើយល់ទេសត្វទុកណាចាលោកឈឺថាម៉េចអាពាតហ្នឹងហើយអាពាតបិឈួនអាហ្នឹងព្រះរាជាហ្នឹងហើយព្រះរាជាអញ្ចឹងមើលមានអីទៀតពិបាកនិយាយហ្នឹងហើយដោះទុកសត្វដឹងតែសត្វកើតទុកក៏ដឹងហើយដោះទុកសត្វហ្នឹងសត្វកើតទុកហ្នឹងហើយបើអាហ្នឹងគេអត់សួរទេឆ្ងាញ់ប្រៃល្វីងជូចាត់គេអត់អាចសួរលោកក៏អត់អាចឆ្លើយដែរព្រោះនៅក្នុងព្រះវិន័យគឺមិនអាចប្រើពាក្យតែឆ្ងាញ់មិនអាច
្រើពាក្យថាឆាន់កើតទេអត់ទេគឺដាក់អីឆាន់នឹងឆ្ងាញ់ក៏មិនលឺមាត់មិនឆ្ងាញ់ក៏មិនលឺមាត់អញ្ចឹងណាញោមហើយដែលហើយទៅបើដាក់បាយដាក់ម្ហូបសឡអីខ្វះទឹកត្រីទឹកស៊ីអ៊ីវនោះអត់ហ៊ានសុំទៀតសាបក៏មិនសុំប្រៃអីក៏មិនសុំព្រោះកាលណាតែសុំកាលណាតែនិយាយលោកត្រូវអាបាត់អញ្ចឹងណាចាំបាទស្មាមចង់ប្រាប់ញោមកន្លែងហ្នឹងណាព្រោះវាបបាយនិយាយគ្នាហ្នឹងហើយប៉ុន្តែនិគុណមិនដែរឆ្ងាញ់ហ៎ពោអត់អីឆ្ងាញ់អាឆានអត់កើតសោះក៏ថាឆ្ងាញ់ណាពោឆ្ងាញ់ដើម្បីឲ្យញោមសុខចិត្តមិនយ៉ាងប៉ុន្តែមិនអាចនិគុណមិនអាចថាឆ្ងាញ់ឬមិនឆ្ងាញ់បានទេព្រោះបរិស័ទគួរសួរប្រសងឬក៏អឺមិនបាច់សួរលោកក៏បានដែរបាទព្រោះអីព្រោះកាលណាសួរលោកលោកពិបាកក្នុងការឆ្លើយហ្នឹងហើយគុណមិនឲ្យដឹងថាដឹកគុណឆ្ងាញ់ធ្វើម៉េចឲ្យដឹងដឹកគុណឆ្ងាញ់អើយតែប្រកេនទៅលោកឆាន់ហើយហ្នឹងមិនបាច់ដឹងឆ្ងាញ់ទេបើហ្នឹងហើយអានឹងអាសញ្ញាអត់សូវឆ្ងាញ់ធ្វើម៉េចហ៎អាបើហៅអ្នកទៅចេះខ្ញុំមិនដឹងធ្វើម៉េចហ៎ណាប៉ុន្តែมันអាចប្រាប់ញាតញោមទេព្រោះអីនៅក្នុងសេចក្តីនេះបានជាព្រះអង្គហាមភិក្ខុសង្ឃមិនឲ្យប្រើពាក្យឆ្ងាញ់ឬក៏ឆានកើតហ្នឹងណាកុំឲ្យសទ្ធាញាតញោមបាក់ចិត្តបាក់ទឹកចិត្តឧទាហរណ៍ញោមខំខសាច់ជ្រូកមកអាត្មាអូយឆានកើតទេញោមខំណាមែនទេញោមខំណាខំធ្វើខំអីស្រាប់មកដល់លោកនេះកំរោះអាឆានកើតស្រែកលោឡាឃើញទេអាចដល់ពេលប្រកេនអារបស់ឆ្ងាញ់ណាឆានប្រឆ្ងាញ់ញោមអើយឆ្ងាញ់ញោមអើយឆ្ងាញ់ណាវាធ្វើឲ្យស្រឡោញោមញោមពេញចិត្តចាស់ស្រឡោគេដែលលោកមិនបានឆាន់នឹងគិតណៃញោមអានចិត្តមែនទេញោមអញ្ចឹងមិនមាត់ត្មងទៅយល់ទេញ៉ែញោមហើយចង្ហាន់ដែលញោមប្រគេនទាំងអស់ញាតញោមពីដើមថ្វាឆ្លប់លើយាយយាយគាត់និយាយតិគុណខំធ្វើទៅបានអីច្រិតបើឯងតែមិនទេក៏អស់ចិត្តដែរហើយតើលោកអត់ឆាន់អញ្ចឹងដឹងបានបុណ្យដល់ម៉ែឪយើងអត់ទេនឹងចឹងហ៎ញោមបើមួយចាន២ចានឆាន់បានចុះបើខែភ្ជុំច្រើនណាភ្ជុំណាច្រើនណាប្រហែលតាមិញហ្នឹងក៏ច្រើនដែរលោកតា៣អង្គណាញ៉ាហ្នឹងឃើញច្រើនអញ្ចឹងចេះនឹកឃើញលោកនេនអាត្មានោះបើសិនតែពេញតុកអញ្ចឹងមែនលោកនេនអាត្មាសុបាយងាប់ប៉ុន្តែស្រាប់យើងពេញតុកយើងឆានអត់អស់ហើយញោមថាអញខំស្លចង់ងាប់លោកអត់មានលោកបែកអីមួយម៉ាត់ឃើញទេអន់ចិត្តច្រើនអ្នកណារឿងហ្នឹងណាអញ្ចឹងអាត្មាចង់ឲ្យយោបល់ញោមលោកឆាន់ក៏ដោយលោកមិនឆាន់ក៏ដោយរបស់ដែលប្រគេនឈ្មោះថាបានបន់ញោមហើយយល់ទេញោមឆាន់ក៏ដោយមិនឆាន់ក៏ដោយតែប្រគេនគឺឈ្មោះថាបានបន់ហើយណាញោមណាព្រោះយើងមិនអាចឆាន់អស់ទេហើយមិនមែន
ឆាន់មួយម៉ាត់ទៅដល់ខ្មោចម៉ែយើងឆ្អែតមួយម៉ាត់ដែរណាអញ្ចឹងញោមដាក់មួយឆ្នាំងមកស្រាប់អស់មួយឆ្នាំងខ្មោចម៉ែអញនឹងបានមួយឆ្នាំងចុះវិច័យដនឆាន់ទៅលោកវិរៈខ្មោចម៉ែរៀដែរម៉ែញោមវាមិនមែនអញ្ចឹងវាមិនមែនវាមិនអាចអញ្ចឹងហ្នឹងហើយចូលទៅហោញោមតកេនស្បងពីពចាក្រហមអញ្ចឹងពដីដីគុណពនេះពហូលឡង់អូដើរតាមផ្សារគេចូលចិត្តមកណាពហ្នឹងហើយដើរតាមផ្សារតាមរូបនៃឋានហ្មងថ្ងៃហ្នឹងគេចូលចិត្តមកណាអើយគេសិតថាបែរគេថាគេគាំទ្រគ្នាគេតែដល់ពអាត្មានេះគេមិនសូវមើលមុខទេគេមើលតែនេះទេអីនេះនិយាយពីសំពអញ្ចឹងឯងក្បាលព្រីចនឹងឯងបើសិនជាហូឡងឈ្នះទៀតឃើញពយើងទៀតអូដល់ហើយនឹងឯងអញ្ចឹងអតិហើយដល់ញោមប្រកេនស្បងចំពោះលោកលោកយកទៅប្រើប្រាស់តើខ្មោចម៉ែយើងបានអីពីស្បងចំពោះហ្នឹងបើឆាន់មួយម៉ាត់ដល់ខ្មោចម៉ែមួយម៉ាត់ប្រកេនស្បងចំពោះលោកມັນខ្មោចម៉ែស្លៀកពាក់ស្បងចំពោះលោកដែរហើយចាំឧទាហរណ៍អានេះឧទាហរណ៍នេះយើងមិនដឹងទេណាឧទាហរណ៍ណាបើខ្មោចម៉ែយើងបានស្បងចំពោះស្លៀកអាខ្មោចដតេតេមិនសើចងប់ហ៎អូយាយាយាយហើយចាកូនចៅយាយឯងហ្នឹងក៏ឈួតដូចឈួតម្លេះធ្វើបន់ដល់យាយឯងហើយយាយឯងដល់ស្នាក់ហ្នឹងទៅហើយអានេះឧទាហរណ៍ណាបើបានមែនណាតែវាមិនមែនជាអញ្ចឹងទេណាញោមណាដែលសម្រាញ់ទៅជាអានិសង្ឃបនបញ្ជូនទេអញ្ចឹងប្រកេនឆាន់ក៏ដោយមិនឆាន់ក៏ដោយឈ្មោះថាបានបនដូចគ្នាលើកហើយញោមឆ្ងាញ់មិនឆ្ងាញ់កុំខ្វល់ហើយបើដឹកគុណណាខ្វល់ដឹកគុណនឹងអត់សូវស្រួលហើយប៉ិនអាថ្មមិនសូវទេរឿងហ្នឹងព្រោះកុំឲ្យប៉ិនណាឲ្យប្រាប់ត្មងទៅញោមដោយអត់មានទេអញ្ចឹងញោមអត់ទេសំបីតែម្ទេសគេអត់និយាយម្ទេសទៀតណាគេនិយាយថាដុំភ្លើងឬរងើកភ្លើងឬគល់ភ្លើងមែនទេញោមហ្នឹងអាត្មាទៅនៅវត្តដំបងលោកឆាន់ដល់ឆាន់លោកត្រូវការម្ទេសហើយអាដើមម្ទេសហ្នឹងវាក្បែររោងតែដាំតែណោះដើមដុះនៅក្បែរហ្នឹងហៅអាត្មាហែងទៅយកភ្លើងមកងើកមកអាស្មាវាមិនដឹងអាភ្លើងនឹងទេណាភ្លើងទៅយកភ្លើងមកនេះសូភ្លើងនៅណារបស់ថានៅក្បែររោងតែមានណាអាភ្លើងពងដាំតែយកមកហុយពេញសាលាឆានទៅទាំងនេះនេះលោកវាយម្ដងដឹងមកអានឹងអញ្ចឹងសំបីតែប្រទេសហ្នឹងណាខ្ញុំអញ្ចឹងអាចសុំញោមទេអំបិលក៏មិនសុំបិជែងក៏មិនសុំទឹកត្រីក៏មិនសុំតែញោមធ្វើម៉េចដាក់ទៅល្មមអញ្ចឹងទៅហើយឆ្ងាញ់ក៏មិនដឹងមិនឆ្ងាញ់ក៏មិនដឹងណាញោមណាព្រោះដើម្បីញ៉ាំងសធារបស់ញោមញោមហ្នឹងឲ្យជ្រះថ្លាទាំងអស់គ្នាគ្មាននរណាមួយមិនសប្បាយចិត្តទេយល់ទេញោមហ្នឹងហើយបើសរសើរតាខសាច់ជ្រូកញោមចុះគេខំបុកកសាំងមកហើយដល់សរសើរបុកកសាំងចុះគេខំច្រាំប្រហុកមកហើយមកសរសើរច្រាំប្រហុកចុះគេខំស្លកកូបែកញុះចង់ងាប់មុំហើយអញ្ចឹងបានទេគឺឆ្ងាញ់ទាំងអស់ល្អទាំងអស់យល់ទេញាតិញោម
ហើយមួយទៀតថ្ងៃនេះនិយាយអស់មួយទៀតប្រកេនចាហានប្រសងពេញតុកទាំងអស់ចាស់ចាស់ច្រើនតែប្រាប់ថាម្អូនណាកុំទៅប៉ះបោះលោកប្រកេនហើយហើយប៉ះបោះលោកដាច់អាបាត់ដាក់ចោលនឹងមិនប៉ះបោះលោកហើយដល់លោកឆាន់បាយលោកអត់អាចឆាន់ហើយលូកដៃឲ្យផុតចិត្តទេណាខ្ញុំណាចុះខ្ញុំអាចសួរដែរចុះនេះគុណក៏ធំដល់សោះក៏យកបន្តិចមិនបានចាំបាយដូចគេហុចដូចមានអាវិន័យរបស់លោកនោះក៏មិនអាចឲ្យផុតអាហ្នឹងទេនេះហើយតែផុតអាហ្នឹងហើយចំតិតចេះមកទៀតតែអត់ទៀតអត់បានទេគឺត្រូវតែមកអង្គញដៃប៉ុណ្ណឹងទេឃើញទេប៉ុណ្ណឹងហ៎ប៉ុណ្ណឹងហ៎ប៉ុណ្ណឹងហ៎បាទហើយដល់ពេលឧទាហរណ៍ជាខ្ញុំដែរទៅវត្តដែរឃើញឧទាចាហាន់នៅក្បែរថាសជើងពៀនោះហើយលោកស្រាប់ដល់ហើយជាប់ដៃមួយហើយឡើងចំតិតគូទៅទៅដួសចាហាន់ហ្នឹងអាហ្នឹងអត់កើតទេត្រូវឲ្យបាត់លោកហើយមិនអាចទៅឈោងចឹងបានទេចុះឥឡូវធ្វើម៉េចបើគេមិនឲ្យយើងនោះគាត់គាត់ក្បែរហ្នឹងទៅដៃយើងតែប៉ុណ្ណឹងមិនយ៉ាងញោមហើយដល់ពេលញោមញោមអត់ហ៊ានប៉ះទេព្រោះម៉ែម៉ែឪឪប្រហែលថាកុំប៉ះប្រគេនលោឲ្យកុំប៉ះតែប៉ះដាច់ប្រគេនវិញអញ្ចឹងញោមអត់ហ៊ានប្រគេនទេវានៅប្រហែល1ម៉ែត្រជាងពីលោកតែនៅ1ម៉ែត្រជាងពីលោកវានៅអត់បានជ្រិតអីបន្តិចទេព្រោះវាឆ្ងាយពេកហើយដល់ពេលលោកឆាន់ឲ្យញោមមកយករបស់ញោមវិញវាឃើញនៅទាំងអស់បានញោមថាអើធ្វើម៉េចរបស់យើងអ្នកក្រលោកឆាន់តែគេរបស់គេអ្នកមានឃើញមានពាក្យចឹងទេញោមជឿអញ្ចឹងដែរណាស់អាហ្នឹងអញ្ចឹងអើយើងចង្ហាន់យើងវាមិនល្អគេឆាន់តែញោមធေါ်គេទេចាប់ដើមអញ្ចឹងអញ្ចឹងយល់ល្អបើថាវាច្រើនអានេះដួសដែរដែរចុះចុះបើវានៅចិត្តហ្នឹងអញ្ចឹងដួសដែរដែរធ្វើម៉េចមិននៅចិត្តហ្នឹងហើយបាទអញ្ចឹងបានត្រូវញោមហុចបដូរទៅលោកយាយវិសាខាក៏ធ្វើអញ្ចឹងលោកម្ចាស់ឆាន់តែបន្តិចទៅណាហើយលោកម្ចាស់ឆាន់តែបន្តិចទៀតទៅនឹងបដូរអញ្ចឹងទៅអញ្ចឹងទៅលោកបានទាំងអស់មែនទេញោមបានទាំងអស់សួរមកឃើញកណាឃើញតែលោកអាចារ្យគាត់អោបអោបរាល់ដងហុចហុចហុចអញ្ចឹងទៅដល់ពេលស្រីស្រីអាចហុចអញ្ចឹងមកពីស្រីស្រីនឹងប្រមកមកពីស្រីស្រីប្រមកដល់ប្រមកតាតាបានចិត្តហើយប៉ណ្ណេតាតាណាតាតាបើអាត្មាមិនដឹងមិនខ្មិចទេណាបើតាតានៅស្រុកខ្មែរយើងតាតាមិនបានធ្វើម្ហូបទេយាយយាយអ្នកធ្វើម្ហូបតែបើយកមុខយកមាត់មកហុចនឹងតាតាហើយតែមិននិយាយតែសឿងទេណាតែសឿងអត់ទេអាត្មានិយាយតាខ្លះទេអាត្មាមិននិយាយញោមទេតែបើតាមពិតអត់ទេដល់ពេលតាតាជាហុចទៅយាយយាយគាត់តាជួយហុចនេះគេលោកហើយដល់តាគាត់ថាឃើញឯគុណអត់កណាឯគុណអត់អីឆានហើយបាត់អត់បានធ្វើទេយាយមកធ្វើមកទេតាមពិតញោមក៏បានដែរអត់មានខុសអីទេញោមក៏បានដែរហុចមកដាក់ទៅដាក់មកបដូរទៅបដូរមកនឹងត្រូវចាំអឺអឺអឺបាទលោកប៉ះបានព្រោះពីសម័យមុនដោយនាងម្ដាយនាងកាណាគាត់យកបាទលោកយកទៅដាក់យកឲ្យបានយកបាទយកទៅប្រគេនអញ្ចឹងប៉ះបាទអត់អីទេប
ប៉ះទៅអីទេតែស្បងជីពរបើចង់ប៉ះស្បងជីពរលោកតើតើឲ្យលោកហ្នឹងអធិដ្ឋានបញ្ចប់សិនហ្នឹងហើយឧទាហរណ៍ថាជីពរស្បងជីពរហៅថាឆ្លើយថាស្បងហៅថាឧត្តរាសង្គាំងអញ្ចឹងណាចឹងគេមានអាបច្ចុតបច្ចុតតារាមីអសង្ខេដង្កំបង្កបច្ចុតតារាមីគេបច្ចុតឲ្យទៅជាកណាត់ធម្មតាចឹងញោមយកទៅដេយកទៅអីទៅធម្មតាដែលយកមកប្រកេនលោកលោកអធិដ្ឋានវិញហ្នឹងហើយអន្តរាវាសកੰងឧត្តរាសង្កៀងសង្ខេដង្កំមង្អធិដ្ឋានមីទៅជាស្បងចពោវិញហើយបើមិនចឹងទៅទៅជាកណាត់ធម្មតាចឹងញោមយកទៅដេយកទៅបោកអីក៏បានហើយបើចង់ដឹងច្បាស់ឆ្នាំណាតនេទៅស្រុកខ្មែរទៅជួយបោកចពោកូននេនថ្មទៅថ្មប្រាប់គ្មានប្រមាណទេតែ415អង្គទេណ៎ហើយអញ្ចឹងអញ្ចឹងប៉ះម្បាក់មិនអីទេប៉ះទៅតែលោកបញ្ចុតចោលសិនឯបាទអត់អីទេបាទយកទៅចោះយកទៅដាក់បាទហើយយកមកប្រគេនប្រសងវិញមកអត់បញ្ហាទេអឺណ៎ហើយចាស់ចាស់គាត់ថាដាក់បាទបើបាយជាប់វែកឬស្លាប់ព្រាមឲ្យគោះទេខ្លាចវាតពេកវាតពេកអាខាងលើចាំមើលញោមណាតពេកនៅណាណ៎ណ៎ហ្នឹងហើយក៏ដឹងអ្នកតពេកអញ្ចឹងសើដាក់បាទលោកគោះហើយប៉ុន្តែពិតមិនមែនទេការដាក់បាទលោកគោះហ្នឹងមកពីគេហាមគោះមកពីបាទពីដើមបាទដីបាទដីគោះហ្នឹងបែកបាទលោកគោះគោះបែកខ្ទេចតែបាទឥឡូវវាបាទដែកគោះហ្មងក៏វាមិនបែកដែរប៉ុន្តែវាមិនមែនគោះផាំងផាំងអញ្ចឹងទៅយើងវាតពេកទេមិនមែនទេហ្នឹងហើយវាមិនមែនតាក់ទៅមួយបាទលោកហ្នឹងទេណាខ្ញុំមែនទេមែនទេមែនតាក់ទៅរឿងហ្នឹងទេអឺជាធ្វើឲ្យយើងប្រយ័ត្នទៅណាខ្ញុំហ្នឹងហើយឯរឿងតពេករឿងអីនេះវាមិនមែនមកពីស្អីទេវាពេលខ្លះមកពីរោគយើងពេលខ្លះមកពីក្តៅក្នុងនឹងច្រើនវាសក់វាមិននៅអញ្ចឹងណាខ្ញុំណាអ្នកខ្លះគេថាឆក់ពីមុខអញ្ចឹងឆក់ចាងវាងអាឆក់ពីកាខាងឆក់ចៅក្រមអាឆក់ពីលើចំម៉ែឪអាឆក់ណាតាមពិតវាមិនមែនតកតងរឿងហ្នឹងទេរឿងទៅពេលយើងឆក់នៅរឿងជំងឺរបស់ញោមខ្លះទៅណាញោមអាហ្នឹងគេចេះនិយាយទេវាអត់តកតងមួយបនបាបអីទេអឺឥឡូវមើលមកទៀតញោមឆ្ងល់មកទៀតអ្វីដែលញោមធ្វើបនតែឆ្ងល់បាទបាទថាលោកសំប្រកាដុំភ្លើងចាដុំភ្លើងមានក្របមិនឆាន់បានដែរបាទដុំភ្លើងមានក្របហ៎បាទនេះតែម្ទេសមានក្របបាទអាម្ទេសមានក្របវាតើតែញោមធ្វើគេថាធ្វើកិច្ចទៀតយកម្ទេសហ្នឹងមកកាត់មកកណាត់ចេញឬកាត់កង់កង់កុំឲ្យទាំងមូលអើណងាយអានឹងវាអត់អីទេកុំប្រកេនទាំងមូលអញ្ចឹងណាខ្ញុំស្ដាយប្រោះអញ្ចឹងដែរធ្វើឲ្យវាម៉ត់តិចមកកុំដាក់ទាំងស្ដោកអញ្ចឹងទី1វាត្រាំត្រូវតាមវិន័យទី2វាលោកអត់ឆ្លាក់ងាប់ផងអ
ខ្មែរធ្លាប់ឆាន់ឆាតាំងហ៊ុនញោមស្លាតាំងហ៊ុនហ្នឹងហើយមសួរតាំងហ៊ុនហ្នឹងគាត់ដល់ព្រមកាត់កង់កង់ហើយគាត់ដាក់ទៅទាំងអស់ហើយដល់ពេលយើងចង់អាហ្នឹងទាញមកយូតចង់យូតឡើងហើយដល់ពេលយើងទាញមកយូតយូតយើងចាំមើលញាតញោមចាំមើលញោមឃើញអត់ហើយបើចង់អាហ្នឹងដែរដល់ញោមមើលមុខដាក់វិញហើយជាពិសេសណែអាសាច់ដែលធ្វើដោយសាច់ជ្រូកសាច់អីធំធំហ្នឹងកុំដាក់ធំពេកព្រោះអាធំពេកពេលខ្លះដាក់ចិត្តស្លាប់ព្រៀតទៅចិត្តភឹងពួរខ្ញិលតើវិលមើលញោមទៀតចាំមើលញោមមើលអត់បើតែញោមមើលទុកដល់សិនយកប្រហុកនេះទៅទុកចោលហើយបើហ្នឹងវាវិលហើយហ្នឹងចង់ដែរបើចង់អាសាច់ហ្នឹងដែរប៉ុន្តែមកជ្រិតភឹងលេងវិលខ្ញិលអញ្ចឹងវិលចាប់ដើមមកបុកផ្សាំងនេះបាច់ឆ្កឹះទេពុះឲ្យចណិតអញ្ចឹងមកអីទេកុំដាក់ទាំងមូលប្រគេណាញោមអីទេអញ្ចឹងបានលោកមួយអង្គមុនមកពីកំពង់ចាមលោកសួរអាត្មាថាអាត្មាហ្នឹងអ្នកទេសអ្នកអីចឹងណាលោកសួរថាជួបមកដល់តកែវគេឆាងកែបខ្ញុំស្គាល់ឆាហ្នឹងហើយមែនគេថាហ៎លោកគ្រូវត្តលោកគ្រូគេឲ្យឆាងកែបទេអាត្មាថាហ៎មិនកែបគេឲ្យឆាងវត្តនេះអត់ឆាងកែបទេប៉ិនបើឆាងកែបចឹងបានឆាងទេអញ្ចឹងបើឆានកែបឆានមិនរស់ហ៎ដល់ឆាយើងបានឆានអើយោមឆ្ងល់អីទៀតឆ្ងល់ហើយមិនឆ្កាទេអាហ្នឹងនោះមិនអីទេបើហ្នឹងហើយបេះមកបើផត់មកមិនអីទេវិន័យកិច្ចកម្មភិរោវិន័យវាជ្រៅដៃកិច្ចអញ្ចឹងណាញោមហ្នឹងហើយឧទាហរណ៍អមេកាជ្រើដោយកិច្ចឧទាហរណ៍អាត្មាពងអង្គុយនៅនឹងកុំអាសើចតើនិយាយបងអាត្មាអង្គុយនៅនឹងស្រាប់តែមានចៅមួយលួចឆក់របស់គេមកឆក់របស់គេមកស្រាប់គេដេញមកគេដេញគ្រប់គ្នាមកដេញនេះរត់មកនេះហ្មងរត់មកស្រាប់រត់ក្បែរយើងពួនទៅក្នុងនោះបាត់ហើយយើងដឹងតែគេមកគេសួរយើងហើយអញ្ចឹងយើងឈប់អង្គុយហ្នឹងយើងឡើងមកអង្គុយកន្លែងនេះដូកន្លែងហើយសារដល់ហើយគេមកគេសួរនេះគុណមិនឃើញចៅរត់មកហ្នឹងហ៎ហើយដល់យើងឆ្លើយដើម្បីអាណិតគ្នាឲ្យគ្នារស់យើងឆ្លើយថាអាត្មាអង្គុយនៅនេះអត់ឃើញផងហើយណាញោមអត់ខុសទេអាត្មាអង្គុយនៅនេះអត់ឃើញផងពូពងគួយនេះអត់ឃើញមែនប៉ិនអាកៅនោះនេះឃើញប៉ិនមកនេះអត់ឃើញទេហេញោមអាត្មាអង្គុយនៅនេះអត់ឃើញផងញោមអញ្ចឹងបើអង្គុយដល់ផងបើមិនអង្គុយនេះអានេះគេហៅវិនិយោកិច្ចកម្មភិរោវិន័យជ្រើដោយកិច្ចមកបើអាត្មាអង្គុយនេះអត់ឃើញផង
ឃើញណែអត់ភូតទេពួកអង្គុយណាឃើញមែនពួកកាឃើញឃើញអង្គុយណែតាមែនទេយំយល់អាឃើញណែយល់ប្រដាប្រដាមើលឆ្ងល់អីទៀតឲ្យតែភាសាលោកសង្ឃធ្វើម៉េចឆ្ងល់មកសួរឲ្យមកទៅប៉ារីសឡើយហើយបាទអឺបើឆាន់របស់មានឆ្អឹងវាអត់បានមែនណាខ្លាចឆ្លាក់បាទมันដាច់ទេបាទអីទេហ្នឹងហើយហ្នឹងហើយអីទេបាទបានទេសួរសត្វឆ្អឹងបាមែនទេមិនបាបទេបាទហ្នឹងហើយតាមស្រួលហ្នឹងអីទេកាលណាយើងវល់គិតតែបាបពេកយើងអត់ហ៊ានយកទៅវត្តទេចឹងបានដល់តែយើងយកទៅវត្តរាល់ថ្ងៃនេះទៅអាណាសាច់ល្អស្អីស្អីហ្នឹងសពគ្រប់ទាំងអស់សិលល្អហើយដល់ពេលអត់ល្អអត់ហ៊ានយកទៅដូចជាប្រហុកចំហុយឆ្ងាញ់ណាគេថាអានឹងមិនដែលណាគេប្រគេនលោកគេប្រហុកចំហុយប៉ុន្តែអានោះឆ្ងាញ់ណាណងតើអូពីក្មេងអាប្រហុកឆៅយើងឆ្ងាញ់ណាហ្នឹងហើយហែកពេញហ្នឹងស្អុយពេញដៃហ្នឹងប៉ុន្តែឆ្ងាញ់បាទអញ្ចឹងថ្មគិតថាសរុបសេចក្តីប៉ុណ្ណឹងវាជិត1ម៉ោងហើយដើម្បីឲ្យញោមយល់ថានិយាយជាមួយព្រះសង្ឃនិយាយយ៉ាងម៉េចអាឡូថ្វាយបង្គំលោកម្ចាស់អីចឹងមកបាច់លោកបងបាច់លោកប្អូនបាច់អីទេតើហៅបងអាត្មាហៅអូនហើយចំណាស់ម៉ានក៏ដល់ណាញោមណាអញ្ចឹងបើនិយាយឲ្យព្រោះស្ដាប់គឺអឺលោកម្ចាស់គង់ជាសុខទេលោកម្ចាស់ហ្នឹងហើយលោកបានសកលសក្ខានិយាយចឹងនិយាយព្រោះណាញោមណាណាព្រោះណាដោយសារអីពេលប្រសង់និមន្តមកសាវត្ថីឬនិមន្តចេញទៅវិញគឺបាសិកាសាខាគាត់តែងតែសុំប្រគេនចង្ហាន់រហូតមកដល់ក៏ប្រគេនត្រឡប់ទៅវិញក៏ប្រគេនហើយដល់ទៅពេលឮថាលោកនឹងទៅនៅដែនកាសីឬក៏ក្រុងរាជគ្រឹះឬក៏ដែនមគ្គធៈនោះលោកបានសម្ដែងព្រះអរហន្តគាត់អគាត់ថាលោកម្ចាស់អង្គនឹងក៏ធ្លាប់បានឆាន់ចង្ហាន់ខ្ញុំដែរឥឡូវលោកបានសម្ដែងព្រះអរហន្តហើយឃើញទេគាត់អដល់ពេលលោកនឹងសុគតបាននេះថាងាប់មែនសឹកទេដល់លោកនឹងសុគតកត់កថាមិនសោកស្ដាយទេព្រោះលោកម្ចាស់អង្គហ្នឹងខ្ញុំបានប្រគេនចង្ហាន់ហើយឃើញទេញោមហ្នឹងហើយយើងជាស្ដាយគួរណាអាយុខ្លីមិនតាន់បានធ្វើល្អដាក់គ្នាអាហ្នឹងកុំឲ្យមានវិបដិសេរីស្ដាយធ្វើអីធ្វើជាមួយគ្នាហើយណាញោមណាយល់ទេញាតិញោមយល់ទេហ្នឹងហើយមានអីឆ្ងល់ទៀតទេហ្នឹងហើយបាច់ទូលចង់សួរមកបាទខ្លាប់មុនថ្ងៃ100ថ្ងៃតើមិនដែរព្រះអង្គហ្នឹងហើយអានឹងច្រើនណាស់គេថាបើធ្វើបន100ថ្ងៃវាតបត្រូវ100បានធ្វើបានបនដល់អ្នកស្លាប់ហើយបើលើស100ក៏មិនបានខ្វះ100ក៏មិនបាន7ថ្ងៃបើ7ខ្វះក៏មិនបានលើសក៏មិនបានបើសួរថាវាមានក្រិតក្រមកន្លែងណាដែលមានអញ្ចឹងទេថាអត់មានទេ
ក្រាន់ថាវាធ្វើតាមលំអានពីដើមពីដើមមកវាអត់មានក្រិតក្រមថាដាច់ខាត100ត្រូវតែដល់អត់មានទេអញ្ចឹង100ក៏តក្កណានុប្បទាន7ថ្ងៃក៏តក្កណានុប្បទាន1ឆ្នាំក៏តក្កណានុប្បទានអញ្ចឹងឲ្យតែធ្វើតក្កណានុប្បទានថ្ងៃណាក៏ទៅបានដែរអអាត្មាធ្លាប់ទេសនាច្រើនណាស់គេ100ថ្ងៃគេចាំថ្ងៃហ្នឹងគេមុនយើងអត់បានមានមែនអាត្មាអ្នកល្បីបងណាយើងជាប់ពី3ក្រែអញ្ចឹងណាតែអញ្ចឹងទៅថាញោមមកថ្ងៃហ្នឹងជាប់ហើយស្អែកអីបានទេលើកទៅស្អែកឬក៏ម្លងមួយថ្ងៃដាក់មួយថ្ងៃមកអាត្មាទំនេរហើយដល់ហើយគាត់ថាអត់បានទេចាំខួប100ថ្ងៃឪថ្ងៃហ្នឹងហើយហ្នឹងហើយអញ្ចឹងអាត្មាថាបើញោមចាំខួបថ្ងៃហ្នឹងអាត្មាវាជាប់ថ្ងៃហ្នឹងហើយវាអញ្ចឹងហ่ะប៉ុន្តែបើដាក់ចុះឡើងលើកឡើងក៏អត់ខុសដែរអត់មានខុសអីទេមុនក៏បានក្រោយក៏បានបាទមុនក៏បានក្រោយក៏បានប៉ុន្តែក៏សុំចេះសុំកុំធ្វើ7ថ្ងៃនិង100ថ្ងៃជាមួយគ្នាព្រោះបានជាអាត្មាថាអញ្ចឹងមានបុណ្យខ្លះញោមក៏ធ្វើ100ថ្ងៃ7ថ្ងៃរួមគ្នាឆ្លាប់ឃើញហ្នឹងហើយហេតុអីបានថាខុសហ៎អត់ខុសទេធ្វើទៅតែវាអត់សមចិត្តទៅស្លាប់បាន7ថ្ងៃហេ100ថ្ងៃធ្វើមិនកើតព្រោះបើយើងអ្នកស្លាប់អ្នកមានគុណយើងដល់ក្រុម7ថ្ងៃយើងធ្វើ100ថ្ងៃយើងធ្វើ7ថ្ងៃហើយយើងចង់គិច100ថ្ងៃអត់ធ្វើមិនបាច់ទេសុខចិត្តធ្វើទៅ100ថ្ងៃអត់លុយតែងទួចយកបាយតែមកស្រាក់ប្រគេនលោកក៏ខូប100ថ្ងៃដែរអត់ចាំបាច់ធ្វើបុណ្យអីធំទេណាញោមណាហើយកុំបាច់ធ្វើគួបគ្នាវាខាតមិនខាតខ្មោចហ្នឹងហើយខាតហើយខាតមួយទៀតខាតលោកហ្មងអានេះនិយាយលេងបើដូចមែនចឹងណាចាំបើគេមុន7ថ្ងៃយើងបាន5អង្គទៀតហើយដល់7ថ្ងៃ100ថ្ងៃគេធ្វើទៀតយើងបាន5អង្គទៀតហើយប៉ុន្តែសរបញ្ជាក់តែយើងមិនបានដើរតួកាតព្វកិច្ចថាសំបីតែគាត់ស្លាប់តែ100ថ្ងៃមិនហ៊ានធ្វើមកធ្វើគូ7ថ្ងៃដែរណាដូចជាខ្ជិលពេកម៉ែឪចិញ្ចឹមយើងរាល់ថ្ងៃថែយើងរាល់ថ្ងៃរាប់ឆ្នាំបែរទៅជា2ថ្ងៃប៉ុណ្ណឹងអា100ថ្ងៃមក7ថ្ងៃមួយនរគ្នាមកធ្វើបោកគ្នាហ្នឹងដែរអាហ្នឹងវាមិនសូវសមណាវាមិនខុសទេវាមិនសូវសមមែនទេញោមសួរមកគាត់ស្លាប់ថ្ងៃសៅរ៍ប៉ុន្តែខ្ញុំកណ្ដាលធ្វើមុន7ថ្ងៃហ្នឹងតែបាន6ថ្ងៃប៉ុន្តែធ្វើ7ថ្ងៃម្ដងប៉ុន្តែមានប្រសង6ថ្ងៃចប់ពេលរហូតតែថ្ងៃទី6បូជាហើយឆ្លង7ថ្ងៃតហ្នឹងហើយអត់អីអត់មានខុសទេធ្វើរហូតដល់100ថ្ងៃទៀតក៏បានអត់ខុសហើយតែមានធនធានប្រកបសម្បត្តិក៏ធ្វើបានអើអាត្មាបរោយទៅប្រទេសហើយមែនឡើយអាត្មាបរោយតែឥឡូវដូចកូនសួរអីសួរមកសួរមកចាំខ្ញុំកណ្ដាលឆ្លើយអាឡាតោះសួរមកកណ្ដាលខ្ញុំសួរអើគាត់លើចាស់ចាស់ថាកាលណាមនុស្សស្លាប់7ថ្ងៃហ្នឹងគឺដឹងខ្លួនហ្នឹងហើយដល់ពេលយើងធ្វើបន់ចំ7ថ្ងៃបានសំហ្នឹងមើលឃើញយើងធ្វើនឹងហ្នឹងហើយអញ្ចឹងអានឹងមានចំនួន2
មួយនៅខ្មែរកដាលមួយទៀតនៅខ្មែរក្រោមនៅខ្មែរក្រោមគេធ្វើបុណ្យ7ថ្ងៃស្លាប់ម្ដង7ថ្ងៃម្ដង9ថ្ងៃម្ដងតែមិនដឹងថាខ្មែរក្រោមដំណាព្រោះឃើញឯកសារខ្លះគេនិយាយចឹងណាខ្មែរយើងកាលពីមុនខ្មែរនៅខ្មែរក្រោមគេដល់គេយល់ថា7ថ្ងៃខ្មោចដឹងខ្លួន9ថ្ងៃខ្មោចរកំណើត9ខែ10ថ្ងៃក្រោយខ្មោចនឹងកើតឃើញណា7ថ្ងៃខ្មោចដឹងខ្លួន9ថ្ងៃខ្មោចរកំណើត9ខែ10ថ្ងៃក្រោយខ្មោចនឹងកើតអានឹងគេមានចំណឿចឹងចាស់បុរាណចេះសួរថាដឹងខ្លួនដឹងម៉េចបើខ្មោចនឹងដឹងខ្លួនយើងបាច់យកដុតអីតែ7ថ្ងៃឡើងរបាយហូបហ្នឹងហើយប៉ុន្តែចាំបើដឹងខ្លួនបាទបានអើបានដល់ថ្ងៃ7ថ្ងៃអាចឡើងរបាយហូបអញ្ចឹងដានីថាគាត់មានជំនឿថា7ថ្ងៃហ្នឹងខ្មោចដឹងថាអូដឹងថាអញងប់ធ្លាប់លើចាស់ចាស់និយាយថាមើលមកដៃអូម្រាមតា4មើលមកជើងអូមានមកកណាត់អូអញងប់ហើយដល់ងប់ហើយថាដឹងខ្លួនដើរប្រាប់គេអញងប់ហើយខ្លះថាដើរយំអីចឹងណាប៉ិនអាត្មាមិនដឹងទេព្រោះអាត្មាដើរងប់ឥឡូវឲ្យឆ្លើយអមេះបើអត់ដែរងោះឥឡូវអត់មកឆ្លើយចឹងត្រូវទេតែបើយើងអត់ដែរងាប់អូហ្នឹងហើយចឹងយើងអត់ដឹងថាខ្មោចដឹងទេខ្លួនតែវាមានចំណុចចេះគេថាមនុស្សដែលស្លាប់កាលណាដែលស្លាប់ហ្នឹងគឺមានចុតិហើយបដិសន្ធិការស្លាប់ហើយគឺគេទៅបដិសន្ធិហើយអញ្ចឹងណាដូចបរោះម្នាក់ដែលចោលកូនមួយប្រពន្ធនោះធ្លាប់ស្ដាប់ទេពីរនាក់ប្រពន្ធមានកូនមួយកើតទុរភិក្ខរោគអសន្នរោគមករត់ចោលស្រុកមក3កូនមួយដល់អស់កម្លាំងឆ្ងាយពេកដូរគ្នាម្នាក់ម្ដងម្នាក់ម្ដងអាប្ដីថាឯងហ្នឹងចោលទៅកូននោះរក្សាជីវិតឲ្យរស់យកប្រមាណក៏បានដែរហ្នឹងប្រពោះយើងវាអញ្ចឹងប្រពន្ធហេមិនកើតទេកូនយើងស្រឡាញ់ស្មើជីវិតសុខចិត្តងប់ឲ្យកូនរស់ដល់វេនប្តីម្ដង3ទៅប្រពន្ធយាយដើរទៅមុខប្តីហ្នឹងក៏បោះចោលទៅក្បែរគល់ឈើទៅឃើញណាអញ្ចឹងដល់ពេលដើរទៅចេះនិយាយប្រឡប់អូមើលនាងមើលអាយមើលផ្កានេះស្អាតណាស់ផ្កានោះស្អាតណាស់ភ្លេចនឹកឃើញរឿងកូនដល់ឆ្ងាយពេកនោះសួរថាឯងចាស់កូនខ្ញុំ3ម្ដងថាចោលបាត់ទៅឆ្ងាយហើយបាននាងហ្នឹងសោកបុរសហ្នឹងប្រាប់ថាកុំយំអីយើងរក្សាជីវិតឲ្យតែរស់ទៅឥឡូវមកដល់នេះបើទៅយកវិញក៏សត្វអីស៊ីអស់ហើយអញ្ចឹងក៏នាំគ្នាដើរទៅមុខទៅទៅដល់ផ្ទះរបស់នាយកោបានមួយគេពងធ្វើពិធីមង្គលមង្គលហ្នឹងមានន័យថាគេមិនកើតទេឧទាហរណ៍ថាពាក្យមង្គលមិនមែនតែការមួយទេកើតកូនថ្មីក៏មង្គលលក់ស្អីស្អីបានទ្រព្យសម្បត្តិច្រើនក៏មង្គលឃើញណាសត្វមង្គលហ่ะដល់គេធ្វើមង្គលគាត់ហ្នឹងគាត់ទៅក្បែរលបងផ្ទះគេហ្នឹងស្រាប់ឃើញគេយកបាយឲ្យឆ្កែគេហ៎អាចកែគេស៊ីដែលហើយឃើញគេយកបាយឆ្កែអញ្ចឹងក៏ខ្លួនឯងគិតហើយអញជាមនុស្សអន់ជាងឆ្កែទៅទៀត
រើតាហាហូបចុកមិនបានដែលឡៃឆ្កែនេះជាឆ្កែសោះបែរជាមានអាហារហូបចុកឆ្ងាញ់ជាងអញទៅទៀតបើសិនជាជាតិក្រោយមានទៀតចង់កើតជាឆ្កែហ្នឹងហ្មងឃើញទេញោមព្រោះវាដូចជីវិតវាអន់ជាងសត្វពេកណាញោមណាអានេះនេះអាត្មាលើកមកនេះពេលខ្លះសភាពរាល់ថ្ងៃលើពិភពលោកហ្នឹងអញ្ចឹងណាញោមញោមនៅស្រុកអឺរ៉ុបនេះចិញ្ចឹមសត្វមួយមួយដូចចិញ្ចឹមកូនអញ្ចឹងហ្នឹងដូចចិញ្ចឹមកូនជាងកូនញោមផងមានញោមខ្លះដាក់ឈ្មោះឆ្កែតកូនលឿងទៀតណាអូជាឧទាហរណ៍ដាក់ឆ្កែឈ្មោះតូនីអាត្មាជួនកាកដាដាក់ឯងមួយទៀតជួនតូនីបើវាស្រឡាញ់ឆ្កែពេលឧទាហរណ៍ហ្នឹងញោមណាណាមានប៉ាសពតមានស្អីស្អីក្នុងហើយហើយឃើញយាយបរាំងតាបរាំងហ្នឹងកូនកូនអត់មកជិតឃើញបានឆ្កែកំដរអារម្មណ៍ណាខំដឹកឆ្កែលួងឆ្កែឆ្កែតនេះឆ្កែដូចតែស្រឡាញ់អូស្រឡាញ់មែនទេញោមមានអាហារឆ្ងាញ់ឆ្ងាញ់ទៀតតែមានមនុស្សខ្លះសឹងថាមិនបានប្រហែលជាឆ្កែនឹងផងនេះសុំនិយាយអញ្ចឹងមិនមែនមើងងាយមនុស្សទេណាអញ្ចឹងបានរឿងសម័យព្រះមានអញ្ចឹងឯណាមានរឿងអញ្ចឹងគាត់ថាបើសកាត់ឆ្កែបានហូបឆ្ងាញ់ស្អាប់បើនិយាយងាយទៅបើដាច់ខ្យល់ងាប់ណាញោមក៏អត់អាហារអត់អីនោះដល់ល្ងាប់វាទៅគាត់ថាដាច់ផឹងចុតេភ្លាមទៅបរិសន្ធិពោះឆ្កែនេះឃើញហើយវាអត់ចាំយូរទេទៅភ្លាមអញ្ចឹងហ្មងណាញោមមិនដល់9ថ្ងៃក្រោយអី7ថ្ងៃបានដឹងខ្លួនឯងងប់ហើយរត់ទៅជួពោះឆ្កែមែនទេដាច់ចោលភ្លាមចូលផ្លុកឃើញទេចូលផ្លុកកើតមកគឺឆ្កែនឹងហ្មងឆ្កែគាត់ហ្នឹងមែនឆ្កែគាត់គាត់ហ្នឹងហ្មងឆ្កែហ្នឹងហើយខ្លួនជាងពន្លឺទៀតបើអញ្ចឹងបានសភ័យហ្នឹងគាត់ស្រឡាញ់ឆ្កែហ្នឹងស្រឡាញ់ណាទៅណាក៏យកឆ្កែតាមហើយដល់ឆ្កែហ្នឹងគាត់ចេះគាត់ប្រហាត់ឆ្កែនឹងឲ្យស្គាល់គាត់ទៅលេងព្រះបជ័យកពុទ្ធអីគាត់ទៅមួយឆ្កែហើយដល់ប្រាប់លោកថាលោកម្ចាស់បើពាក្យលោកម្ចាស់ហ្នឹងមិនមែនមានតែយាយសាខាគេប្រើគ្រប់គ្នាអញ្ចឹងណាសម័យព្រះហ่าលោកម្ចាស់បើសិនជាខ្ញុំកណារវល់មិនបានមកនិមន្តសូមឲ្យកូនខ្ញុំកណាមកនិមន្តកូនមួយណាគឺឆ្កែហ្នឹងឯងបងអីទេញោមអីទេបើញោមរវល់ឲ្យទៅវាមកក៏អាត្មាទទួលទៅដែរថ្ងៃមួយរវល់គាត់ឲ្យឆ្កែទៅមែនឆ្កែទៅដល់ព្រុសវោះវោះណាវោះវោះនោះចង់និយាយថាព្រះអង្គឲ្យនិមន្តឪពុកឲ្យមកនិមន្តតែវាមិនចេញឲ្យមកនិមន្តទៅវោះវោះក៏លោកដឹងថាមកនិមន្តមុនទៅថាបងថ្ងៃខែមកនិមន្តទៅមិនបើមកនិមន្តឯណោះមិនចាំដឹងថ្ងៃខែវោះវោះណាសុំនិមន្តបានឲ្យឆ្កែនឹងមកមុនលោកទៅលោកឃុំជីវរអីសັບគ្រប់ឆ្កែក៏នាំផ្លូវលោកទៅព្រុសផ្លូវតាមផ្លូវនឹងគ្រប់កន្លែងព្រុសទៅកាញ់ដេញពោះដេញស្អីស្អីជុំវិញហ្នឹងណាហើយដល់ពេលផ្លូវជា2អាមួយទៅផ្ទះសេដ្ឋីអាមួយផ្លូវខុសលោកចង់ដឹងមកឆ្កែហ្នឹងវាដឹងអត់លោកឆ្កែជាព្រុសអាផ្លូវត្រូវទៅលោកនិមន្តអាផ្លូវខុសនេះនោះចេះតែព្រុសភ្លេចមើលក្រោយបាត់លោកបាត់លោកត្រឡប់មកវិញត្រឡប់មកវិញសងសាយលោកមកវិញផ្លូវទៅផ្លូវនោះរត់ទៅតាមផ្លូវនោះឃើញលោកទៅនោះផៅមកវិញតែលោកម្ចាស់ខុសហើយខុសហើយបើបញ្ចេញសិលីឆ្កែនោះវោះវោះណាលោកធ្វើមលឺក៏ទៅខំអាជាជាពលលោកទាញមកថាផ្លូវនេះទេអញ្ចឹងណាមកលោកទៅអូឆ្កែនេះស្កល់ផ្លូវណាក៏តែឆានអីសពគ្រប់ទៅលោកគាត់ចម្រើនពរសិទ្ធិនឹងទៅភ្នំគន្ធមាសដើម្បីដេស្បង់ជាពរឆ្កែនេះឮតែទៅចង់ទៅតាមលោកដល់ជូនដល់លោកចេញពីផ្ទះទៅស្អាប់ទៅលោកសំដីរិទ្ធហោះប្រយទៅឆ្កែក៏ហោះដែរហោះបានជើង2អាជើង2នេះហោះបំផុត
ដោយសេចក្តីអាល័យរបស់ព្រះសង្ឃនឹងពេកក៏បែកហារតិងប់ស្លាប់នឹងទៅបានតែកើតជាទេវបុត្រមួយឈ្មោះថាខុសកៈទេវបុត្រណាទេវបុត្រចេញពីឆ្កែហ្នឹងខ្ញុំយ៉ាងណាបើតែទៅបានរយៈពេលខ្លីទេទៅដល់តាវតឹងហ្នឹងមកចង់ប្រជុំចង់អីហ្នឹងគេឲ្យតែគាត់ឃោសនាទេព្រោះសលេងលឺព្រោះបានអានិសង្ឃពីព្រុសឆ្កែហ្នឹងទៅណាចឹងញោមណាជេរឮឮក៏ហេងស្រយដែរណាប៉ុន្តែទៅអត់បានយូរទេទៅបានមកខណៈទេអស់ប៉ុនគាត់ធ្វើបានតិចពេកចឹងគាត់ត្រូវសោយបាបគាត់បាបអីគឺយកកូនចោលចឹងគាត់អស់អាយុពីតាវតឹងខណៈអស់ភ្លាមបាត់ផ្លែតនៅទេវតាហ្នឹងគឺអត់មានសាកសពទេអស់ភ្លាមបាត់ផ្លែតបាត់ផ្លែតមកចូលក្នុងពោះម្ដាយនាងស្រីផ្កាមាសនៅក្រុងកៅសាំពីស្គាល់ទេផ្កាមាសហ្នឹងហើយដែលផ្កាមាសហ្នឹងគាត់មានផ្ទៃគ្រប់ខែនៅកៅសាំពីមានទម្លាប់មួយថាបើកូនស្រីຕົកចិញ្ចឹមដើម្បីធ្វើផ្កាមាសដែរតែបើកូនប្រុសកើតមកយកចោលចៃដន្យគាត់កើតមកប្រុសយកទៅចោលហ្នឹងអាហ្នឹងគាត់ចោលកូនគាត់ហ៎កាត់ចោលក្មេងហ្នឹងហ៎ហ្នឹងហើយដល់ទៅយកទៅចោលថ្ងៃយកទៅចោលស្រាប់តែមានអាសត្វពពែហ្នឹងនៅជុំវិញហ្នឹងក្នុងកពតព្រៃហ្នឹងស្ងល់នាយកងវាលពពែឆ្ងល់ពពែមិនក៏មិនទៅមិនក៏វានៅហ្នឹងដឹងហើយអាមេពពែហ្នឹងវាឲ្យអាកូនងានេះបើដោះវាហ៎ហ្នឹងហើយសត្វហ្នឹងខាងខៀងខៀខាំងវាដើម្បីកុំឲ្យវិនិច្ឆ័យអន្តរាយព្រោះអីអានិសង្ឃការពារសត្វល្អិតកុំឲ្យមកបៀតបៀនដល់ព្រះបច្ចេកពុទ្ធអញ្ចឹងប៉ុណ្្នឹងវាបានទៅវិញសัตว์ស្រឡាញ់អញ្ចឹងតែប្រកគេយកចោលអញ្ចឹងរហូតហើយមិនមែនតិចដងច្រើនដងចាំមកហូរឡងថ្ងៃក្រោយចាំទេទៀតទៅអញ្ចឹងបានថ្វាយចំបញ្ជាក់ថាស្លាប់ភ្លាមតកើតភ្លាមឃើញទេចុតិរិសន្ធិអញ្ចឹងណាញោមណាយ៉ាងហើយអញ្ចឹង7ថ្ងៃខ្មោចដឹងខ្លួន9ថ្ងៃខ្មោចរកំណើត9ខែ10ថ្ងៃក្រោយខ្មោចនឹងវាកើតអានឹងយើងអត់ច្បាស់ទេដឹងខ្លួនក៏មិនដឹងអាដឹងក៏មិនដឹងអាមិនដឹងក៏មិនដឹងបើអត់ដែលងាប់ដូចគ្នាណាណាតែដឹងណោះញោមមកទៀតអ្ហ៎បាទតាមានរឿងពិតក៏ខ្ញុំសាកណាធ្វើចែកដីអត់បានបាទហើយមកទៀតសម្រួលអារម្មណ៍ដកដង្ហើមវែងវែងណាតាដល់ពេលព្រៃធ្វើចាក់ដីមកអាបងខ្ញុំកណាមិនឈឺឈឺទៅអីប្រពន្ធខាងកូនប្រពន្ធគាត់ហ្នឹងខាងមកពីទួយចែកដីហ្នឹងបានបងក៏ខ្ញុំគាត់ឈឺហើយកំហប់មកពីទួយចែកដីឬមួយក៏កំហប់មកជំងឺខ្ញុំកណាដឹងចម្លើយប៉ុន្តែខ្ញុំកណាចង់លើទីលើពីលោកម្ចាស់ម្ចាស់តាអឺអានឹងគេមានជំនឿអញ្ចឹងមែនត
ាមដើមពីដើមណាគេថាមិនតាន់ស្លាប់ផងធ្វើចេតិយធ្វើចេតិយឲ្យឆាប់ស្លាប់ប៉ុន្តែវាមិនមែនពិតទេព្រោះអីបានអាត្មាថាមិនមែនពិតព្រោះយើងចង់ធ្វើឲ្យអ្នកខ្លះភាពជាក់ស្ដែងដោយនិគុណចារិកាវត្តប្រាសាទនាងខ្មៅហ្មងលោកធ្វើមកឈូសខ្លួនលោកលោកកំងមកឈូសស្អាតណាសិតតែក្បាច់ដបូលពីលើឲ្យស្អាតដាក់មុខបន្ទប់លោកស្រាប់ដល់ពេលលោកសុគតមកឈូសនឹងពុកអស់លេងចែលោកធ្វើតាំងពីឆ្នាំថាជាង20ឆ្នាំមកឈូសនឹងហើយស្រាប់ដល់លោកបច្ចុប្បន្ន105បានសុគតហើយមកឈូសធ្វើឲ្យពុកឈូសអស់ចឹងបានថាសិក្ខេកមុនសិក្ខេកមុនគេរាល់ថ្ងៃហ្នឹង105បានសុគតអញ្ចឹងធ្វើឲ្យអត់មានមែនដៃតាសុគតស្រាប់តែប៉ុន្តែពេលធ្វើហ្នឹងគឺបងប្រុសគាត់ឈឺបងឈឺចាគាត់ឈឺទៅពុតអ្នកប្រពន្ធកូនហ្នឹងបន្ទោថាដោយសារធ្វើចែកដីរបស់ម្ដាយកណាហ្នឹងបានឲ្យបងប្រុសហ្នឹងឈឺឲ្យស្លាប់អាត្មាចង់ឲ្យជាយោបល់ចេះវិញបានន័យថាគេហៅថាមានអាសន្នអន់ក្រពងតែឈឺបញ្ហាហ្នឹងឲ្យធ្វើអញ្ចឹងគេចោតអញ្ចឹងប៉ុន្តែវាមិនមែនមកពីអាហ្នឹងទេបើតាមហុងស៊ុយចិនហុងស៊ុយអីអាត្មាវាមិនដឹងទេបើយើងខ្មែរយើងនិយាយតាមបែបសាសនាពុទ្ធទៅរឿងស្លាប់រឿងមិនស្លាប់នេះអ្នកខ្លះអ្នកខ្លះអត់មានបានធ្វើចេតិយផងឡានបុកងាប់បាត់អត់មានធ្វើចេតិយអត់មានអីទេហើយអត់មានទៅចង្រៃដោយសារធ្វើអានេះទេប៉ុន្តែស្លាប់ហើយណាហើយអ្នកខ្លះដូចរៀបចំធ្វើបុណ្យចម្រើនបជនខែ4ថាខែ1តាន់បានដល់ចម្រើនបជនស្លាប់បានអាហ្នឹងមកពីដាក់ចម្រើនបជនមុនឬមិនវាអត់ទេអើអ្នកខ្លះអត់មានដាក់អីទាំងអស់ស្អាស្លាប់ហ្មងអានឹងយើងមិនអាចទៅផ្ដោតទៅលើចេតដីធ្វើនឹងឲ្យបាននាំឲ្យគាត់ចង្រៃឆាប់ស្លាប់ទេវាខុសចេះខុសចោះអានឹងវាក្នុងសាសនានេះដូចអត់មាននិយាយអញ្ចឹងទេកណាអត់ជឿអត់ជឿឲ្យម្ដាយខ្ញុំកណាបងប្អូនទាំងអស់ខាងបងប្រុសហ្នឹងគឺអត់មានអ្នកជឿជំនឿអីហ្នឹងឯងឆ្នាំធ្វើពីខុសពីនឹងទេប៉ុន្តែខាងប្រពន្ធគាត់ហ្នឹងទៅកូនពីនេះជឿថាអញ្ចឹងតគាត់ស្លាប់ទៅម្ដាយខ្ញុំនោះគាត់នៅតែមិនជឿបើថាគាត់នៅសាច់ចែងដែរគាត់ទេគាត់អត់សុខស្រួលចិត្តដោយសារចោលគេយើងចោលដោយសារតែគាត់ហ្នឹងកំហុសគាត់អញ្ចឹងបាទហើយអត់ដឹងថាត្រូវធ្វើម៉េចដើម្បីឲ្យស្រួលចិត្តថាឬមួយគាត់ចង់ខាងប្រពន្ធខាងកូនគាត់ហ្នឹងឲ្យគាត់យល់ថាគាត់ស្គាល់ថាវាមិនមែនរឿងនឹងទេអញ្ចឹងបានឲ្យគាត់ស្ដាប់អាត្មាទៅអាត្មាប្រាប់ថាវាមិនមែនចង្រៃអាហ្នឹងទេអត់អាចមកចង្រៃដោយសារធ្វើចេតដីគាត់ធ្វើឲ្យអ្នកនេះប៉ុន្តែអ្នកនោះវាឈឺត្រូវស្លាប់ទៅដោយសាររឿងហ្នឹងទេវាអត់ទេនេះវាមិនអាចទៅអ្នកខ្លះអត់ធ្វើផងស្លាប់ដែរក៏គិតមិនអញ្ចឹងបើអត់ធ្វើអីសោះឲ្យស្លាប់ដែរនិយាយចង្រៃអីគេអាហ្នឹងរឿងចង្រៃមកពីយើងនិយាយអត់ទេវាអត់ទេហ្នឹងហើយឧទាហរណ៍ថាចាស់ពីមុនគាត់និយាយថាកុំមាត់ភ័យពេកប្រយ័ត្នឧទាហរណ៍ថាជាមេឃភ្លៀងផ្នែកម៉ូតូព្រាក
អូទិញផ្ទះបាញ់ងាប់ហើយគាត់ថាកុំនិយាយຫມត់អញ្ចឹងណាຫມត់អាក្រក់បើបើវិញមិនត្រូវបាញ់ផងនិយាយមកវិញបាញ់ម៉ែណែញោមគេវាមិនវាមិនអញ្ចឹងកុំឲ្យខុសຫມត់ប៉ុន្តែអានេះធ្វើអាអ្នកខ្លះអត់ធ្វើផងចាំឲ្យក៏ស្លាប់ដែរចាំឲ្យយើងយើងចោតអ្នកណាបើស្លាប់អត់មានធ្វើអីនេះអានឹងអញ្ចឹងហើយអ្នកខ្លះធ្វើគេអត់មានឃើញស្លាប់អីទេគេអាយុចិត្តទៅវិញវាអត់មានប៉ះពាល់អីផងឯនេះគេហៅវាមកខុសអីឧទាហរណ៍ថាញោមលេបថ្នាំព្យាបាលរោគទឹមលេបពេទ្យផ្សំឲ្យមកលេបបាត់ជីហើយប៉ុន្តែញោមនៅតែអសេះអសោះក្នុងខ្លួនដូចមិនទុកចិត្តបើលេបថ្នាំហើយណាដូចមិនទុកចិត្តមិនទៅមុនលិគុណជួនកកដាឲ្យស្រោចទឹកឲ្យមកធុងមកគេលោដូចថាលោកគេលោលោកប៉ាកែអញ្ចឹងណាប៉ុន្តែមុនចេញពីផ្ទះទៅលេបថ្នាំហើយពេទ្យឲ្យលេបហ៎លេបហើយហើយចិត្តទៅដល់វត្តដល់វត្តអាថាញោមចង់ស្រោចទឹកហ៎ណាស្រោចទឹកឲ្យមកធុងដូចមិនសូវស្រួលដូចស្រាវស្រាញ់ក្នុងខ្លួនមិនឯងលិគុណបើអញ្ចឹងអីទេអាស្រោចអាចាក់មកធុងស្រោចទៅហើយអាថ្នាំវាជ្រាបពេញខ្លួនមកផ្ទះមកដល់វត្តហ៎ហើយដល់គាត់យីនិគុនដូចយីស្រឡះមុខស្រឡះមាត់នេះនិគុនដូចប៉ាកែម្លេះឯនេះគាត់ដូចនិគុនដូចប៉ាកែហ្មងចាក់តាមកធុងសោះឯងចុកដៃចុកជើងនេះដូចពិបាកចង់ងាប់ហើយឥឡូវបែរទៅតាមកធុងសោះមានកម្លាំងព្រឹះគាត់ទៅប្រាប់អ្នកដតីទៅអូលោកកកដាប៉ាកែណាចាក់តាមកធុងជាមធុងជាហើយពេលណាអាត្មាល្បីឯណាតែតាមមួយម៉ាត់ម៉ាត់ល្បីហ៎បានសូមមុនមកវិទ្យាថាម៉េចប៉ែតឲ្យលេបថ្នាំនេះហើយហើយអញ្ចឹងគាត់ជាថ្នាំនឹងហើយថ្នាំនឹងវាជ្រាបពេញខ្លួនទៅដល់វត្តឆ្លាស់ហើយវាចាំមកស្រោចទឹកនឹងហ្មងអាត្មាប្រកែហើយអាហ្នឹងអញ្ចឹងអាយុជីវិតយើងដល់ហើយស្រាប់តែចាំទៅពេលគេធ្វើចែកដីរកអីខំឃើញដាក់ចែកដីជារឿងចង្រៃទៅអញ្ចឹងណាញោមណាហ្នឹងហើយប៉ណ្ណឹងហើយជាមួយម៉ោងហើយញោមហ្នឹងហើយទេអស់ពេលក៏លោកថ្ងៃក្រោយគេឈប់ស្ដាប់យើងណាបណ្ដងហើយបសូមអនុមោទនាជាងការសម្ដែងធម្មទេសនាខុសឆ្គងអីយ៉ាងណាសូមញោមញាតអភ័យទោសណាពាក្យខ្លះវាមិនសូវសមអីចេះឲ្យញោមបានសុខចិត្តខ្លះទៅណាហើយបស